Nam mô tát sa bhu vệ tao a ra hạ tao sa ma sam bút hạ sa Nam mô tát sa bhu vệ tao a ra hạ tao sa ma sam bút hạ sa Nam mô tát sa bhu vệ tao a ra hạ tao sa ma sam bút hạ sa Khyom pre ong som lơ kam bong anjali namaska thvai bungkom chumpuh chum bai nei pre trai rot đời sự đại chỉ đạt là nên chỉ tiếp bưng chỉ tiếp lực sập sập cả vừa saman áp hiệp chụp bùa nẹt đam miền này dụ bị khổ sam này cột cột bờ ông đài quăng nọc nòng vọt tuôn thọt chung này đời sự đại rọp an chỉ bị xe cơ miền nè đam mê dụ sao rin chia ra chào a thị ca bảy đa song nọc nòng vọt tuột thọt chùm nị đài chùa ruộng sâm đài bờ thua nọc nòng ao ca vỉa kề nị đài sực đài rọp an châm ran po nhện nhôm tưng ao khnìa mà nên chơi anh màu chô ruộng sẽ đạp nó bởi thua trị cho nó mô tình nìa nâng cao bông bình nâng bồn của xa nó khả năng thằng ngày ô bó sật nè phong đài hay có chô ruộng trị cho nó mô tình nìa nực rất lực ô bạc ra gôn đal bóp bíp bora khmai lumen sâm đại bê sông gare cho tay nhiên nào cho nát gọi chia bóp bíp bora rượu gọi chia bóp bạc ra chuẩn đại miên gôn nô bạc ra sâm rab chiết sâm rab nè yêu thương ốc nia đại lục bàn bom pin nợ cả tập kịch nó không phổ biến sát sanh cứ đâm bay chiết sát sanh nó cứ rò hốt pin mùi chỉ vật rò bao lục tại mà đó hay dương đại chiến nghệ trong non cày ní có mình bàn chỉ thư kịch ấy tọp sanh non chấm bùa côn đồ bậc cao cho bồ lộc đại lộc nâu miền và chôn nâu miền dụ để cho nãy dương miền tại thư cam về thi rộng lực đòn sầm đại và sông gari ấy con ông đô có ruộng cho môi nâng crom cho nôm và trai bị đọ nâng bộ bậc cao rây chuẩn bộ biệt bà rọc mài cho non môn nó tự tiết chẳng mình chấm bùa tại sâm đại và sông kia nhung tê nế cư chìa ca đại dương nức rực lực mà giang có á sài đòi thiệp chế nệ miền bánh nhà sma rạc đầy bàn dùl nở vây đại chìa sức đầy lọ rộp bọc lộp và ca đại lộp miền bởi chân nó lại nó có lộp miền ca bóng pinh nợ kích ca nghe chia át thạ với dâu bần xo là chia sân át đầy chia át thạ với dâu đó dương chung đoàn cao miền tiếng sư mít tập hồ xâm rạp chiết hay chia bí xe cứ xâm rạp sát sân át bỏ dương hay quân nô bà ca rạ đó thông nóng cư lộp bàn ruộng ruộng nóng prôm priêng nóng nóng krom chân nôm bà trai bế đọ bàn prae nơ bà trai bế đọ chìa bà rụt đầy ca nóng bàn hay xâm rạp ở dương nệ chung đoàn kroi nóng cư sạc xa riêng sốt tiền tuột nâng bà rọt đi bạch chân dương mình mên
ปรอดิบัติสมานสมานเด็กคือยังเมียนพระพุทธใดกาคือประตรายใบดอกเนี่ยเจียโกลเจียถ้าเจียเครื่องตำรังตำรังพลอเจียพ่อเวสนามวยดอกไกรเลงประสันใบยังนั่นคือเหมือนเมียนพระพุทธใดกาคือประตรายใบดอกหนึ่งเด้เกยยงโดยเชียงของเงินมันดึงท่าเต้าปฏิบัติอย่างไม่ทุศลน้องไอเมียนสกได้บริสุทธิ์ต่อบ้านหรือก็ปฏิบัติอบรมจิตนกนองสมาธิอย่างน่าไอบานเตรมเต้าตามพระพุทธอวาทหรือก็กายจำรานนวิปัสสนาอย่างไม่ไอบานเตรมเต้าตรองต่อตามเมียเกียรบพระพุทธศาสนาบทตัวใบเจตหาประตรายใบดอกนั่นคือสมัยมุนนูเจียเพียซาบาลัยไอ้บทธรรมเมียนหมดดอกสอบไงนี่ก็ด้อยก็ยังมันแจ้เพียซาบาลัยก็ยังดังถาเต้าปฏิบัติยังไม่ใหญ่บานธรรมเมียนเพียบเจียเจียเมียนตมนุกจัดให้ไม่ย่างก่อนเนี่ยได้แจ้บันไลก็มันจานน้อยปึงตะเลินเนี่ยได้แจ้บันไลเองนั่นคือช่วยบ่อแปรช่วยพรำนั่นตัวเตี้ยเวลลมบะเพราะเนี่ยได้แจ้บ่อแปรเพียซาบันไลคือเมียนจุ่มนวลแต่ดูชนะให้บ้านยื่นอ้ายอ่านยลอัตนัยเจ็บเพียซาขมายเนี่ยอาศัยดาวิคุณโอปการะระบบโลกนี่คือเจียท่าทายเจียสนาบ่หรือก็เจียสนาใดหรือก็เจียวัตถุอนุสาวรีมวยดาลโลกบานบรรสลตุกวันนั้นเมนแต่โลกแต่ตายนี่นะดังนั้นยังก็รำลึกถึงขวบที่55ឆ្នាំรอบตั้งอำปีกาซอยที่วงกฎរបស់លោកថ្ងៃទី25ខែកញ្ញាឆ្នាំ1969នៅក្នុងបជនមានអាយុ86ព្រះវស្សាណាហើយក៏យើងបានមកជាអរំជានិមិត្តរូបជាទិដ្ឋានុគតិឬក៏ថាជា idol អញ្ចឹងណាមែនតើព្រោះយើងអ្នកដែលអត់បានសិក្សារៀនសូត្រជ្រៅជ្រះជួនកាលទៅយកមនុស្សឯណាមិនដឹងខ្យល់អីមានគុណសម្បត្តិអីសម្រាប់ជាតិសាសនាជួនកាលទៅឃើញតែល្បីល្បីអញ្ចឹងទៅក៏ចេះទៅយកមកជា idol អីអញ្ចឹងទៅខ្វះអីញើមើលដូចជាអ្នកដែលសិល្បៈក៏ដោយយន្តការនឹងគឺมันមានជាគុណសម្បត្តិអីធំដុំมันមានជាស្នាដៃជាអត្ថប្រយោជន៍អីសម្រាប់ជាតិសម្រាប់សាសនាយន្តការលើក៏ជាគុណធម៌ត្រឹមតថ្នាក់សិលនិងសិល5នឹងគឺมันទាំងគ្រប់ផងឬក៏អ្នកល្បីឯណាក៏ដោយនៃអន្តរជាតិឯណាដែលគេល្បីអានឹងសម្រាប់ប្រទេសគេអីហ្នឹងចឹងទៅក៏នាំគ្នាយកមកជាគំរូជានិមិត្តរូបទៅជា idol ហ្នឹងហើយបានប្រយោជន៍ស្អីចឹងគឺយើងធ្វើទៅតាមការណែនាំរបស់ព្រះមេភៈទៅក៏មានចំណុចមួយហ្នឹងគឺព្រះអង្គណែនាំថាមនាលវិខុទាំងឡាយបាវិខុមានការបន់ស្រន់មានបន់ស្រន់ឲ្យមានប្រាជ្ញាហ្នឹងគឺសូមឲ្យមានប្រាជ្ញាដូចជាសរីបុត្រណាព្រោះសរីបុត្រហ្នឹងគឺដូចជាថាជាជីងជីងគឺបានន័យថាជាអារម្មណ៍ឬក៏ជាគំរូជីងជីងហ្នឹងជាគំរូជានិមិត្តរូបហើយក្នុងការបន់ស្រន់ឲ្យមានបញ្ញាអញ្ចឹងគឺយើងកលែងខ្លះទៅសោតសូមឲ្យមានបញ្ញាដូចព្រះសារីបុត្រសូមឲ្យមាន
ណែស្អីចាក់ធ្លុះមុខមុតដោយជាព្រះអ្នកកសែនសូមមានរិទ្ធអំណាចដោយព្រះមកកលៀនអីចឹងទៅអានោះគឺជាការបន់ស្រន់ណែប៉ុន្តែបន់ស្រន់ហ្នឹងមិនសុំណាមិនសុំថាសុំបញ្ញាពីព្រះសិរីបុត្រឬក៏សុំរិទ្ធពីព្រះមកកលៀនឬក៏ទៅសុំភាពក្លៀវក្លាពីព្រះអ្នកកសែនឬថាបន់ស្រន់ហ្នឹងគឺទៅសុំសក្តីល្អសុំបុណ្យបារមីរបស់លោកនោះឲ្យមកឋិតនៅក្នុងចិត្តរបស់យើងឯហ្នឹងបន់ស្រន់ក្នុងទីនេះគឺចង់សម្ដៅយកការតម្កល់ចិត្តការតាំងចិត្តការអធិដ្ឋានចិត្តដោយយកព្រះសិរីបុត្រព្រះមកលៀនឬក៏ព្រះអនន្តមកជានិមិត្តរូបបើព្រះសិរីបុត្រគឺនិមិត្តរូបខាងជាអ្នកមានប្រាជ្ញាច្រើនយើងគឺក្នុងណែត្រៃភពហ្នឹងការដែលលោកគង់នៅគឺលោកមានប្រាជ្ញាក្រោមតែព្រះសម្មាសម្ពុទ្ធមួយព្រះអង្គចឹងគឺប្រាជ្ញាច្រើនក្នុងការដោះស្រាយគ្រប់ឧបសគ្គទាំងអស់គឺបើសិនជាគ្មានប្រាជ្ញាទេគឺទោះបីមានភ្នែកភ្លឺយ៉ាងម៉េចក៏ដូចជាមនុស្សងងឹតដែរមិនដឹងជាធ្វើអីមិនដឹងដោះស្រាយបញ្ហាយ៉ាងម៉េចអង្កើតដូចជាគោដូចជាណែតម្រៃអីចឹងគឺមៀតធំធំអីហ្នឹងគឺចម្រើនដោយសាច់ប៉ុន្តែប្រាជ្ញាដែលដោះស្រាយជាពិសេសគឺដំណោះស្រាយជាមួយនឹងសក្តីទុកជាមួយនឹងបញ្ហាជីវិតហ្នឹងគឺវាអត់មានយ៉ាងណាគឺយើងជាមនុស្សតែកាលណាអត់មានប្រាជ្ញាសម្រាប់ដោះស្រាយសម្រាប់នឹករោគវិធីសាស្ត្រជាកត់លឹះក្នុងការដោះស្រាយនៅសក្តីទុកទេក៏មិនជាខុសអីអំពីសត្វដែរព្រោះជាមនុស្សក៏មានប្រៀបគឺត្រង់ថាមានធម្មសញ្ញាមានប្រដាប់គិតប្រដាប់ពិចារណាថ្លឹងថ្លែងមើលហេតុផលវិជ្ជមានអវិជ្ជមានគុណសម្បត្តិគុណវិបត្តិហើយអ្វីដែលគួរមិនគួរគឺមានប្រៀបជាងសត្វតិរិច្ឆានោះប៉ុន្តែបើសិនជាយើងនឹងគឺមិនប្រើការទេក៏ប្រាជ្ញាអីហ្នឹងពុះមិនគ្មានបានប្រយោជន៍អីដែរដោយពនាងកុនដុលលកេសីអញ្ចឹងកាលដែលណាប្តីចោហ្នឹងណាបំណងហ្នឹងបំរុងនឹងច្រាននាងទម្លាក់ទៅក្នុងជ្រោះជរៈបបាតៈជ្រោះជាទីទម្លាក់នៅចោច្រានទម្លាក់បំណងអញ្ចឹងប៉ុន្តែដៃនាងនឹកឃើញថាអេអាត្មាអញនឹងគឺមានប្រាជ្ញាដែរហើយប្រាជ្ញានោះឯងមិនមែនទុកសម្រាប់យកមកចំអិនធ្វើម្ហូបនឹងទេអញ្ចឹងគឺប្រាជ្ញានឹងគឺយកមកសម្រាប់ដោះស្រាយនៅបញ្ហានៅការលំបាកនេះឲ្យទុកធ្វើអីវិញនិយាយឲ្យស្រួលតែនិយាយឲ្យណែរៀងដាច់សាច់អីបន្តិចទៅមកទុកប្រាជ្ញាឲ្យដោះសត្វចោលយ៉ាងណាយ៉ាងគឺយ៉ាងត្រូវយកបញ្ញាស្មារតីហ្នឹងបញ្ញាហ្នឹងឯងជាពន្លឺក្នុងការបំភ្លឺនៅភាពងងឹតគឺសក្តីល្ងងខ្លៅគឺអវិជ្ជាហ្នឹងឯងដូច្នេះយើងដើម្បីចម្រើននូវប្រាជ្ញាឲ្យបានដូចជាព្រះសិរីបុត្រតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងគឺសួរខ្លួនឯងថាធ្វើយ៉ាងម៉េចអញ្ចឹងមិនមែនបន់ស្រន់រួចហើយក៏អើអញបានហើយដឹងតែបានបញ្ញាហើយហើយក៏មិនប្រឹងប្រែងមិនកសាងមិនធ្វើមិនប្រតិបត្តិមិនសិក្សារៀនសូត្រមិនស្ដាប់មិនអប់រំដឹងតែបន់ស្រន់ហ្នឹងគឺដឹងតែបានដូចហើយហ្នឹងគឺគ្រាន់តែជាការពោលចោលទៅទេអញ្ចឹងត្រង់ដែលព្រះមេប្រភេទឲ្យបន់ស្រន់ដោយព្រះសិរីបុត្រក្នុងទីនេះគឺចង់ឲ្យយកព្រះសិរីបុត្រមកជាគំរូជានិមិត្តរូបថាតើព្រះសិរីបុត្រនោះលោកមានប្រាជ្ញានឹងគឺខ្លាំងក្លាមានប្រាជ្ញាក្រាស់មានប្រាជ្ញាច្រើននឹងដោយសារហេតុអីហើយពិចារណាថាតើព្រះសិរីបុត្រនឹងគឺលោកមានប្រាជ្ញាក្រាស់នឹងដោយសារហេតុអីយ៉ាងពិចារណាមើលមូលហេតុដែលតម្រំតែនឹងបានប្រាជ្ញាប៉ុណ្ណឹងត្រាស់ដឹងជាអគ្គសាវកខាងស្ដាំ
ตาโลกทวีอาไว้คละโลกก่อสร้างเอาไว้คละโลกเลี้ยบ้องเอาไว้คละจะสกรรมมาเพียบระบาดโลกนั่นคือเมียนกาบมเป่งอย่างไม่คละจังบานโลกสมรัยเจียนเนี่ยแต่เมียนปลายใหญ่จราดไอ้จำในเยิงนั่งไอ้เนเปได้ยกเนี่ยปลายเนี่ยเจดึงสอบรอดดึดนามวยหมอกเจียร่อมหมอกเจียน้ำมันรูปเจียกมรู้ก็เยิงเรียบจำดำนาการประพฤติการปฏิบัติสกรรมเพียบโดยเจียโดยเจียโลกได้ให้วัฏทาเปรียสไรบดเปรียโมกเลียนหรือกับเปรียอรหันต์อาเกียสาวะอาศัยติมหาสาวะโลกเปรียนเปลี่ยนต่อให้ยังท่าโดยทะเรียงยูยังเมียนเนี่ยปลายจำนวนคราวไอ้เทียนโดยจียางสมได้ไปซ่องกับเรียจวนนาดไอ้ยังเนี่ยยกมอยเชียนน่ะมิตรรูปปรทาโลกบานทวีกิจการเงียบบันซอลน่ะอัฐทะไปย่อยสำหรับเชียนน่ะศาสนาจะจราดยังน้าชีวิตระบายยังการมอมมูลโดยขณีได้ไอ้สลับแต่การมอสงัดสงัดสลับตัววิ่งสงัดด้วยอันเมียนในยัยซ้อสมแต่ทำมุ่นหนึ่งสลับเต๋อควงแต่สั่นลักษณะได้หรือกระทาบันสั่นหนึ่งเกจมัวหาไว้มุ้ยสำหรับเจียร้อมดอนเนี่ยจำนวนกร่อยนั่งเก็บปรังแปรงโยกเจียกับรูตามเฮ้ยจังคือหรือกระทาเมียนเนี่ยนาเนี่ยนาเตี้ยเต๋อได้กับปงรัวหนึ่งโดยเจียปีสมัยมุ่นนั่งคือโยกมรู้ว่าการเนี่ยบาสะบาสะเจียทอมกระทึกไอ้ยังเต๋อโยกมรู้ตะตามเนี่ยจัตตะคาปะใดข้าวบาสิกาไอ้ยังเต๋อเนี่ยได้เมียนจำแนกดังจราจรเจียปูหูโซนข้าวบาสิกาไอ้ยังเต๋อก็ไต่โยกมรู้ตะตามพเนียงคอยจดตราเต๋อดอลสมัยยังนี้ก็ยังอายโยกเนี่ยจำนวนมนสับประจำนวนมนเนี่ยปลายจำนวนมนมอยเจียร่ำมอยเจียนมิตรรูปบานหรือกระทาเมียนอบาสะอบาสิกาหน้าได้จะเนี่ยเมียนจำแนกดึงจราจะเนี่ยเมียนคุณหรือทัวเมียนคุณสมบัติจราสำหรับเจียดังศาสนาขนมไปจับบอลได้ยังมือเคยจับบ้าจับบ้าปิจารณาเคยจับบ้าจับบ้าขนมไปจับบอลนั่นก็ยังยังวึกหัดคลวนนั่งไงตัวตามโยกมรูตามนิกรันแต่จังเป็นเจียมสกรายถาได้ประเมียประเพียตรงไอ้บันสรันไอ้โดยเปรียสไรบดเปรียโมกเลียนอย่าดามนั่งคือเม่นไอ้ทูบบันสรันหรือกระบวงซ่วงตัวสมสกรายศกสกรายจำรานพิโลกเตบันสรันครองตีนุคือเจียกาได้ตำกอลจัดជាការតាំងចិត្តអធិដ្ឋានចិត្តថាព្រះសិរីបុត្រលោកមានបញ្ញាច្រើនដោយឧបាយណាខ្លួនឯងក៏ប្រឹងប្រែងជាយាមទៅតាមលំអានទៅតាមដំណើរដោយដែលព្រះសិរីបុត្រលោកធ្លាប់ប្រព្រឹត្តមកព្រះមកលៀនលោកមានឫទ្ធិអំណាចខ្ពង់ខ្ពស់មានឫទ្ធិអំណាចច្រើនមានអានុភាពច្រើនអានុភាពធំយ៉ាងណាយើងក៏មានការប្រតិបត្តិទៅតាមដំណើរទៅតាមកិរិយាការប្រព្រឹត្តរបស់ព្រះមកលៀនទៅនេះចឹងបានថាយើងឆ្លាតហ្នឹងគឺចង់ឆ្លាតថាសូម្បីតែយកជានិមិត្តរូបជាអាយដលយើងត្រូវចេះឆ្លាតដែរណាចឹងគឺពេលខ្លះតែយើងស្រឡាញ់ពេញចិត្តជាមួយនឹងបុគ្គលណាមួយហើយសូម្បីតែការដេកដាយឈរអង្គុយឬក៏និយាយស្ដីហ្នឹងក៏ធ្វើតម្រាប់តាមដែរនៅពេលដែលមានសេចក្តីពេញចិត្តជាមួយនឹងអ្នកណាមួយយើងគិតថាជា idol របស់យើងណាសូម្បីតែដំណើរសូម្បីតែនិយាយឬក៏កិរិយាកាយវិការអីហ្នឹងក៏ធ្វើតម្រាប់តាមដែរហ្នឹងហើយនេះគឺចុះបើសិនជាយើងនឹងគឺចាប់យកបុគ្គលណាដែលមិនមានគុណសម្បត្តិមិនមានគុណធម៌
ឬក៏បុគ្គលដែលផ្លอมសំដែងដែលអិរិយាបថហ្នឹងគឺធ្វើដោយជាអ្នកដែលអ្នកប្រាជ្ញចេះដឹងប៉ុន្តែមានមេយាគឺលាក់ពុតគឺលាក់នៅអំពើអាក្រក់របស់ខ្លួនគឺលាក់បំណងមិនល្អហ្នឹងដល់ពេលយើងហ្នឹងគឺមើលច្រឡំហើយទៅចាប់យកមនុស្សខូចមនុស្សដែលមិនល្អអសប្បរោះហ្នឹងមកជាអាយដលជាគំរូដល់តែដាក់ចិត្តសុបមានទំនុកចិត្តសុបយូរយូរទៅរបស់ហ្នឹងវាមានការប្រែប្រួលឬបុគ្គលណាមានការប្រែប្រួលទៅជាណាផ្លាស់ប្ដូរណាពីព្រោះរបស់ខ្លែងខ្លាយវាមិនអាចស្ថិតស្ថេរប្រហែលទេគឺមានការប្រែប្រួលដល់តែប្រែប្រួលទៅយើងហ្នឹងគឺមានការខកចិត្តនៅពេលដាក់ទំនុកចិត្តព្រោះតែពេញចិត្តជាមួយនឹងបុគ្គលណាមួយដែលយើងគិតថាជាអាយដលយើងដាក់ទំនុកចិត្តខ្លាំងយឺដល់បុគ្គលនោះឯងមានការប្រែប្រួលខុសប្រក្រតីហៅថាបែកស្លុយណាជាយើងតាំងតែដូចថាខកចិត្តក្តៅកាហាយស្ដាយក្រោយមានវិបដិសារីអញ្ចឹងទៅត្រង់ថាដាក់ទំនុកចិត្តខុសដោយសារតែសក្តីស្រឡាញ់យើងអត់បានពិចារណាអីវិញឆ្ងាយប៉ះមិនបានទេណាបុគ្គលណាដែលខ្លួនឯងគិតថាជាអាយដលរបស់ខ្លួនឯងប៉ះមិនបានទេណាណាអញ្ចឹងឃើញថាកំហុសខុសឆ្គងអីហ្នឹងក៏មើលមិនឃើញសូម្បីតែការប្រព្រឹត្តនឹងឯងមិនត្រឹមត្រូវក៏យើងគិតថាត្រឹមត្រូវដោយសក្តីស្រឡាញ់ណាហើយអ្នកណាតបបើកបង្ហាញការពិតប្រាប់មិនជឿហើយថែមទាំងបន្ទោសសរាយតបអញ្ចឹងបើមានជំងឺមួយសពថ្ងៃណាទៅជំងឺអាយដលហ្នឹងនៅពេលដែលលើកសូម្បីតែពុទ្ធដីកាអីហ្នឹងយកមកបញ្យលប្រាប់ការពិតហ្នឹងមិនទាំងស្ដាប់ផងសូម្បីតែព្រះសម្មាសម្ពុទ្ធគង់ធរមាននៅឡើយក៏ដោយមកបញ្យលប្រាប់ហ្នឹងក៏ជេរទាំងពុទ្ធទៀតផងនៅបាញ់យីអីយើងធម្មតាហ្នឹងទៅពយល់គាត់ប៉ុន្តែថាអញ្ចឹងយើងទម្លាក់ចោលណាអរេបើយើងតាំងចិត្តថាជាអ្នកជួយសង្គ្រោះគេហើយគឺទោះបីជាថាស្រាលធ្ងន់យ៉ាងម៉េចក៏ចេះតែទ្រាំទៅទោះបីគេទទួលយកឬមិនទទួលយកក៏ដោយក៏ជាអនុស្សាវរីយ៍មួយដោយសេចក្តីស្មោះត្រង់យើងជួយសង្គ្រោះដោយមិនត្រូវការតម្លៃតបស្នងពីអ្នកណាទោះបីអ្នកនោះត្រូវជេរទៅអីក៏ជាជាងណែបណ្ដោយទៅឲ្យគាត់ដើរផ្លូវខុសនៅពេលខាងក្រោយមកគាត់អាចពិចារណាទៅគាត់យល់ណាដៃហោចណាស់ក៏គាត់អាចភ្ញាក់ខ្លួននៅពេលណាមួយរំខាននៅពេលដែលជាយាមលួងលោមឲ្យហេតុផលត្រឹមត្រូវរឿយរឿយទៅក្នុងពេលហ្នឹងគាត់ស្ដាប់មិនបានប៉ុន្តែទៅអនាគតទៀតគាត់អាចនឹករលឹកចូលទៅពិចារណាទៅគង់ទៅភ្ញាក់ខ្លួនណាហើយអាចកែប្រែដូចណែនិកន្តនិតបុត្រអញ្ចឹងជាសាស្ត្រាមួយសម័យព្រះសម្មាសម្ពុទ្ធគង់ធរមាននៅឡើយមានគ្រូធំ6កូនសិស្សរាប់លៀននោះមានណែសញ្ជ័យវេលតបុត្រមានមគ្គលិកោសាលមានអជិតកេសកម្ពុលមានពរណកសបៈមាននិកន្តនិតបុត្រនេះចំពោះនិកន្តនិតបុត្រនេះកាលដែលពីគាត់នៅរស់ហ្នឹងគាត់មិនអាចខ្លាយជាកូនសិស្សរបស់អ្នកណាទេយើងគាត់ត្រូវតែជាគ្រូរបស់គេព្រោះគាត់ណាជាអ្នកល្បីមួយដែលមនុស្សគេគោរពបូជាច្រើនគាត់ដឹងថាអំពើខ្លះដែលគាត់យល់ហ្នឹងគឺខុសហើយគាត់ដឹងថាគាត់នឹងយល់ខុសណាដោយសញ្ជ័យវេលតបុត្រហ្នឹងគាត់ដឹងថាគាត់ធ្វើហ្នឹងខុសហើយបានគាត់ពោលជាមួយនឹងណែតពស័កនឹងព្រះអត់ព្រះឧបទេសៈហើយនឹងកលិតៈគឺព្រះសរិបុត្រព្រះមកលៀនកានហើយជាកូនសិស្សរបស់គាត់ហ្នឹងគឺគាត់ពោប្រាប់ហើយថាអ្នកឆ្លាតហើយអ្នកល្ងងនៅក្នុងពិភពលោកហ្នឹងណាគេច្រើនជាងអញ្ចឹងគឺព្រះសរិបុត្រដែលជា
ឧបទេសៈក៏ប្រាប់ថាមនុស្សល្ងង់ច្រើនជាងមនុស្សឆ្លាតនឹងគឺតែជាងនៅក្នុងពិភពលោកហ្នឹងអញ្ចឹងបានគាត់ក៏ជំរុញទៅចឹងអ្នកដែលឆ្លាតឆ្លាតហ្នឹងគឺទៅនៅជាមួយព្រះសម្ណៈគោតមចុះអញ្ចឹងគាត់សុខចិត្តនៅក្រាញនៅគ្រប់គ្រងគេហ្នឹងដោយសារមានអ្នកល្ងង់ល្ងង់ហ្នឹងគ្រប់ត្រួតច្រើនគ្រប់ត្រួតគាត់ច្រើនហើយបាននៅណែយោះបាននៅបរិវារបាននៅលៀបសការៈវាច្រើនហ្នឹងឯងអញ្ចឹងគឺមានអ្នកល្ងង់ដែលគេជឿជាក់ដែលគេដើរតាមអីហ្នឹងរាប់លានអ្នកគេគោរពបូជាគេលើកតម្កើងហ្នឹងគឺមានលៀបសការៈច្រើនតែមិនមែនគាត់មិនដឹងទេថាអំពើរបស់គាត់ហ្នឹងគឺខុសអីហ្នឹងគឺមែនទេគាត់ដឹងប៉ុន្តែដោយអំណាចនៃទិដ្ឋិហ្នឹងឯងគឺប្រកាន់មាំមិនអាចកែប្រែបានអញ្ចឹងគាត់នៅអញ្ចឹងទៅហើយគាត់ពោលឲ្យថាភាពជាកូនសិស្សរបស់បុគ្គលដតីជាអន្តេសកអន្តេវាសករបស់បុគ្គលដតីហ្នឹងគឺមិនមានដល់គាត់ទេដូច្នេះគាត់មិនកំរើកញ័រទេទោះបីថាព្រះពុទ្ធហ្នឹងគឺត្រូវដាស់ត្រាស់ដឹកហ្នឹងឯងគឺម្ដង1000អង្គក៏ដោយក៏គាត់មិនទៅខ្វល់ជាមួយដែរឃើញទេណាហើយនឹងគឺលើកពីនិកិន្តនិយតបុត្រដល់អានេះសេចក្ដីរួចបាននិកិន្តនិយតបុត្រគឺចង់លើកពីនិកិន្តនិយតបុត្រមួយទៀតដែលជាសាស្ដាមេធំមួយហ្នឹងដល់តែគាត់ចិត្តនឹងស្លាប់ចិត្តនឹងស្លាប់ទៅកូនសិស្សនោះមកសួរព្រោះណែពាក្យប្រៀនប្រដៅរបស់គាត់នឹងមានច្រើនយ៉ាងនៅពេលកូនសិស្សមកសួរអញ្ចឹងទៅគាត់ឆ្លើយទៅកូនសិស្សសួរថាណែសត្វស្លាប់អូណែនេះដូចថាសត្វកាទៀតមែនណាគាត់ក៏ថាមែនអញ្ចឹងទៅបន្តបាត់ទៅកូនសិស្សមកទៀតសត្វស្លាប់ទៅមិនកាទៀតមែនទេគាត់ថាមែនទៀតដងហើយអាទិដ្ឋិប្រមាណហ្នឹងគាត់ឆ្លើយទៅដែលឡែកពីគ្នាហ្នឹងគោលបំណងដើម្បីអីដើម្បីឲ្យកូនសិស្សហ្នឹងឯងមានការច្បូកច្បល់គ្នាងឿងឆ្ងល់អញ្ចឹងទៅនឹងចូលទៅសួរប្រស្នាហ្នឹងឯងជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងបានព្រះសម្មាសម្ពុទ្ធហ្នឹងជួយដោះស្រាយតម្រែតម្រង់កូនចៅរបស់គាត់ព្រោះនៅពេលដែលគាត់ស្លាប់បាត់ទៅហើយអញ្ចឹងកូនចៅចង់បែកសម្បុកទៅណាក៏ទៅយ៉ាបើថាបើនៅគាត់នៅរស់អញ្ចឹងគឺត្រូវតែក្តោបមកទាំងអស់ហ្នឹងគឺមកបែកទៅណាទេតែនៅពេលដែលគាត់ស្លាប់ទៅហើយក៏មានចិត្តអនុគ្រោះម្យ៉ាងហ្នឹងគឺឲ្យថាកូនសឹកបែកសម្បុកយ៉ាងណាមានសក្តីងឿងឆ្ងល់នៅក្នុងទិដ្ឋិរបស់គាត់វាទិរបស់គាត់យ៉ាងណាក៏នឹងអាចចូលទៅសាកសួរណាព្រះសម្មាសម្ពុទ្ធដែរណានេះគឺណាចង់បញ្ជាក់ពីរឿងថាដូចអ្នកដែលយកចំមនុស្សដែលជាអសប្បុរសមនុស្សល្ងង់ខ្លៅជាអាយដុលណាមានពួកខ្លះពេលខ្លះក៏ធ្វើត្បិតតែក្នុងពេលដែលធัวកំពុងតែកាត់ឡើងដោយថាព្រះសម្មាសម្ពុទ្ធកំពុងតែសំដែងហ្នឹងគាត់មិនចាប់អារម្មណ៍មិនខ្វល់ក៏ដោយប៉ុន្តែនៅពេលដែលគាត់អស់នឹងអាយដុលរបស់គាត់ដោយការស្លាប់ឬក៏ទៅណាប្រែប្រួលទៅណាបាត់មែនប៉ុន្តែគាត់អាចមានផ្លូវក្រោយឬក៏ថាមានជម្រើសណាជម្រើសដតេផ្សេងទៀតដើម្បីនឹងកែប្រែខ្លួនដែរដូច្នេះហើយយើងដែលមានចិត្តសង្គ្រោះសត្វលោកអញ្ចឹងយើងក្នុងការសម្ដែងធម៌និយាយធម៌ហើយលើកយកអត្ថន័យពុទ្ធដីកាក្នុងបត្រៃវិដកមកចែកចាយមកផ្សព្វផ្សាយជាធម្មតាអញ្ចឹងគឺត្រង់សត្វលោកពេញចិត្តឬក៏មិនពេញចិត្តអានឹងគឺជាឆន្ទៈឬក៏ជាបំណងឬក៏ជាចេតនាឬក៏ជាសិទ្ធិរបស់ខ្លួនតែប៉ុណ្្នឹងអញ្ចឹងគឺចង់និយាយថានៅពេលក្រោយណាមួយគាត់មានស្មារតីភ្ញាក់រលឹកដូច្នេះគាត់ក៏នឹងអាចកែប្រែខ្លួនបានខ្លះដែរហ្នឹងហើយហើយយើងក៏អាចបន្សល់នៅអ្វីដែលជាអនុស្សាវរីយ៍ស្មោះត្រង់ដល់មនុស្សសត្វដតីហ្នឹងគឺមិនមានការប្រកាន់រើសអើងអីទេនេះគឺថ្មចូលពីណានិមិត្តរូបបុគ្គលជានិមិត្តរូបអញ្ចឹងគឺយើងពិចារណាណាឲ្យបានដិតដល់ព្រោះជាមិនផុតទេព្រោះសម័យមុន
បរិស័ទរបស់ព្រះសិរីបុត្រមានមួយក្រុមបរិស័ទរបស់ព្រះមោគ្គលានមួយក្រុមអញ្ចឹងគឺមានសក្តីពេញចិត្តឬក៏ថាត្រូវធៀបណាព្រះសម្មាសម្ពុទ្ធសម្ដែងថាត្រូវធៀបគ្នាអញ្ចឹងគឺត្រូវធៀបជាមួយនឹងព្រះអនន្តអញ្ចឹងទៅមានទាំងភិក្ខុភិក្ខុនៃសាមណេរសាមណេរីឧបាសកឧបាសិកាទាំងទេវតាទៀតក៏ពេញចិត្តយកព្រះអនន្តជាអាយដលហ្នឹងមកក្រុមអញ្ចឹងទៅត្រូវធៀបគ្នាប៉ុន្តែនៅពេលដែលបរិស័ទទាំងអស់នោះបរិស័ទព្រះមោគ្គលានក៏ដោយព្រះអនន្តក៏ដោយព្រះសិរីបុត្រក៏ដោយនៅពេលដែលគាត់ជួបជុំគ្នាគាត់មានការត្រូវរើគ្នាចូលគ្នាដោយជាទឹកហើយនឹងទឹកដោះស្រស់យ៉ាងដាក់ទៅគឺថាល្អកល្អឿនស្និទ្ធស្នាលរីករាយរាក់ទាក់អត់មានប្រកាន់ទេគ្រូឯងគ្រូអញឯទេណាអញ្ចឹងគឺទោះបីជាថាយើងនៅក្រមដំបូលពុទ្ធសាសនាតែមួយមានព្រះសម្មាសម្ពុទ្ធជាណែជាធម្មរាជជាធំណាពិតប្រាកដមែនជួនកាលធម្មកថាក៏ដោយធម្មាចារ្យក៏ដោយនៅពេលបង្ហាត់បង្រៀនបង្ហាត់បង្រៀនអញ្ចឹងទៅមានបរិស័ទមួយក្រុមមួយក្រុមមួយពួកមួយពួករៀងរៀងខ្លួនអញ្ចឹងទៅច្រើនតែបរិស័ទនឹងឯងទៅជួបជុំគ្នាអត់សូវត្រូវអធិស្ឋានគ្នាហើយជាអ្នករៀនធម៌រៀនបត្រៃបដកដូចគ្នាសោះថាហេតុអីមិនក៏រៀងទាំងខ្ទប់គ្នាឬក៏ថារៀងទៅនឹងគ្នាទៅអធិស្ឋាននឹងគ្នានឹងគឺស៊ីសងរឿងគ្រូឬក៏ធម្មកថានឹងឯងក្នុងការសំដែងនឹងថាដាក់បញ្ចូលនៅទិន្នន័យឬក៏ថាមโนកម្មអ្វីមួយយ៉ាងធ្វើឲ្យឃើញថាមានតែខ្លួនឯងទេគឺដែលពូកែអញ្ចឹងណាអញ្ចឹងគ្រូដតីហ្នឹងគឺមិនសូវពូកែអញ្ចឹងធ្វើឲ្យកោតសិស្សហ្នឹងឯងក៏មានការប្រកាន់មមជាមួយនឹងគ្រូហ្នឹងគ្រូដតីអន់ជាគ្រូអញអញ្ចឹងទៅធ្វើត្បិតថាចេះធွားដូចគ្នាមែនប៉ុន្តែនៅមានគំនិតមួយថាគ្រូអញគ្រាន់បាយជាងគ្រូឯងអញ្ចឹងទៅដល់ពេលអញ្ចឹងទៅសូម្បីតែនៅរស់នៅក្រមធម្មវិន័យជាមួយគ្នាទៅទៅជាហាក់ដូចជាមានចិត្តនឹងឯងអត់ស្របអត់ចូលគ្នាដូច្នេះការបង្រៀននឹងឯងសម្រាប់គ្រូសម្រាប់អីហ្នឹងគ្រាន់តែជាអ្នកនាំផ្លូវតែប៉ុណ្ណោះប៉ុន្តែគោលដៅធំហ្នឹងគឺយើងយកសាសនាទាំងមូលហ្នឹងគឺមកជាគោលដៅរួមជាធំក្នុងការលើកតម្កើងក្នុងការលើកតម្លៃក្នុងការគោរពបូជាហើយចំណែកគ្រូបង្រៀនគ្រូអីហ្នឹងគឺឬក៏អ្នកដែលណែនាំអីហ្នឹងក៏យកធម៌របស់ព្រះសម្មាសម្ពុទ្ធដែលត្រាស់ដឹងហ្នឹងគឺមកណែនាំនឹងដែរអញ្ចឹងតួយ៉ាងដូចជាចតុកាបដីឬក៏អ្នកប្រាជ្ញពុទ្ធសាសនាចំនួនមុនក៏ដោយដោយអនារបិណ្ឌកសេដ្ឋីក៏ដោយនៅពេលដែលមានអ្នកណាជ្រះថ្លាជាមួយគាត់អញ្ចឹងគាត់រុញទៅដាក់ព្រះសម្មាសម្ពុទ្ធឬក៏រុញទៅដាក់សង្ឃឯនោះវិញអញ្ចឹងដើម្បីកុំឲ្យណាដូចថាវាមានការប្រកាន់ឬក៏ហួងហែងគាត់អញ្ចឹងទៅគឺធ្វើឲ្យបានថារុញសក្តីជ្រះថ្លានឹងគឺរុញទៅដាក់ទៅខាងព្រះសម្មាសម្ពុទ្ធដូចទេវតានឹងដែលបានធ្វើកំហុសជាមួយគាត់ហ៎ដែលណាមានការផ្ដាល់ជាដំបូងមានអីហ្នឹងពេលជប់អត្រៀតហ្នឹងពីរឿងអនាតបិណ្ឌកសេដ្ឋីថាឲ្យទៀនរហូតដល់ធ្លាក់ខ្លួនក្រលហាមហ្នឹងសូម្បីតែសល់កទួតព្រៃមួយចំណិតហ្នឹងក៏នៅតែណាយកទៅថ្វាយដល់សង្ឃទៀតសល់តែបាយកញ្ចុងអង្ករហើយនឹងទឹកស្អ៊ីវទឹកត្រីក៏នៅតែខំប្រឹងធ្វើទៀនទៀតអញ្ចឹងគឺជាការមើងងាយណាដូចថាមើងងាយវាយប្រហាដល់គាត់ហ្នឹងក៏ប៉ះពាល់ដល់ពុទ្ធសាសនាដែរប៉ុន្តែនៅពេលដែលទេវតាហ្នឹងឯងគឺដឹងខ្លួនខុសគាត់មិនឲ្យមកសុំខមាទោសគាត់ទេគឺគាត់រុញឲ្យទៅសុំខមាទោសព្រះសម្មាសម្ពុទ្ធសុំខមាទោសព្រះរតនត្រ័យឯនោះវិញនេះដូច្នេះហើយបានថាចូលរឿងគ្រូតែយោតាកតងរឿងគ្រូហ្នឹងយើងត្រូវធ្វើជាគំរូមិនមែនគ្រាន់តែថាបង្រៀនតែទ្រឹស្ដី
ជាចំណេះវិជ្ជាដល់កូនសិស្សហ្នឹងឲ្យរៀនទេសំខាន់បំផុតហ្នឹងគឺធ្វើជាគំរូណែឲ្យជានិមិត្តរូបពីព្រោះកូនសិស្សនៅពេលដែលរៀនហ្នឹងយ៉ាងកាលគឺមានចិត្តឌូតណាដល់ឌូតស្លង់ជាមួយនឹងគ្រូហើយសូម្បីតែគ្រូហ្នឹងធ្វើអិរិយាបថយ៉ាងម៉េចបញ្យលយ៉ាងម៉េចបែបយ៉ាងម៉េចមកកូនសិស្សយកគំរូតាមដែរម្ល៉េះហើយធ្វើភាពជាគំរូហ្នឹងគឺជារឿងមួយសំខាន់របស់គ្រូយើងមិនមែនត្រឹមតែថាបង្រៀនជាចំណេះដឹងចំណេះវិជ្ជានឹងទេគំរូយ៉ាងម៉េចគំរូទាំងគុណធម៌គំរូទាំងវត្តប្រតិបត្តិគំរូទាំងអិរិយាបថណាគំរូទាំងការដឹកនាំធ្វើកិច្ចការងារសកម្មភាពផ្សេងផ្សេងមិនមែនបង្រៀនគេទៅគឺបានតែទ្រឹស្ដីអីចោលហ្នឹងទេណាអញ្ចឹងគឺយ៉ាងម៉េចណាគំរូយ៉ាងម៉េចក្នុងកិច្ចការងារវត្តប្រតិបត្តិដូចថាក្នុងវត្តអញ្ចឹងទៅគឺមានការតំមុតនៅតាកតងព្រឹងនមស្ការកិច្ចនមស្ការកិច្ចវត្តឬក៏បោះសម្អាតបរិស្ថានឬក៏អនាម័យឬក៏ការស្លៀកពាក់ក្រងស្បង់ចពោនឹងគឺមានបរិមណ្ឌលយ៉ាងម៉េចយ៉ាងម៉េចនឹងគឺយើងរៀនហើយយើងអនុវត្តនាំអនុវត្តអញ្ចឹងគឺយើងខ្លួនយើងជាគ្រូនឹងគឺនាំអនុវត្តដើម្បីជាគំរូនឹងឯងហើយឬក៏ថាក្នុងការព្រមព្រៀងគ្នាធ្វើកិច្ចកម្មក៏ដោយព្រមព្រៀងគ្នាឡើងសាលាឆាន់ក៏ដោយព្រមព្រៀងគ្នាក្នុងការចូលវិហារក៏ដោយព្រមព្រៀងក្នុងការសិក្សារៀនសូត្រអីក៏ដោយអញ្ចឹងទៅគឺគ្រូនឹងបង្រៀនផងធ្វើគំរូអីគេផងអញ្ចឹងនៅពេលដែលកូនសិស្សហ្នឹងឯងគឺរៀនបានចំណេះហើយរៀនយកបានទាំងវត្តប្រតិបត្តិរបស់គ្រូនឹងមកដាក់ខ្លួនទៅคลายទៅជាធនធានមនុស្សធនធានសាសនានឹងពិសេសណាដែលសម្រាប់បដោះបដាលអ្នកចំនួនក្រោយបន្តទៅទៀតណាដូច្នេះគឺគ្រាន់តែជាការដាស់តឿនដល់គ្រូគ្រូដែរពេលខ្លះមិនមែនថានេះទេមានគ្រូខ្លះយ៉ាងមែនហើយរួចតាំងតពលពាក្យថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកគឺពាក្យហ្នឹងគឺដើម្បីអីដើម្បីដោះសាររលេះយករួចខ្លួនហ្នឹងហ្មងអត់ដឹងថាភាពជាគំរូហ្នឹងឯងគឺជារឿងមួយដែលចាំបាច់ពិសេសហ្នឹងសម្រាប់កូនសិស្សណាតែបើសិនគ្រូហ្នឹងឯងប្រមឹកសារាគ្រូហ្នឹងឯងចរិតអាក្រក់ហើយគ្រូហ្នឹងឯងខ្ជិលដល់ពេលអញ្ចឹងកូនសិស្សហ្នឹងគឺជាប់យកគំរូហ្នឹងមកដាក់នៅក្នុងជីវិតដែលអត់ដឹងខ្លួនប្រហែលអញ្ចឹងដល់ពេលដែលកូនសិស្សហ្នឹងគឺចាញ់ធ្វើកិច្ចការងារសកម្មភាពអីនៅក្នុងសង្គមអញ្ចឹងទៅគឺនៅឃើញគ្រូអញមានចំនួនមុនគាត់ខ្ជិលអញ្ចឹងដែរចាញ់បរៀនទៅបរៀនបានហើយចាកិច្ចការងារអីដតីអញ្ចឹងគឺរួចឲ្យតែគេធ្វើអញ្ចឹងទៅអញ្ចឹងវាអត់បានទៅធ្វើជាគំរូដឹកនាំធ្វើអញ្ចឹងទៅវាអត់ខ្លាំងទេអត់មាំអញ្ចឹងគឺខ្សោយជ្រាយណាអញ្ចឹងគឺអត់មានភាពក្លាហានមើងម៉ាត់ម្ល៉េះហើយជាធនធានមនុស្សហ្នឹងគឺប្រើការហ្នឹងមិនសូវជាមានគុណភាពចា៎ដោយសារអីតាកតងរឿងគ្រូនេះជាគំរូដែរមានចំណេះចេះតែចេះនោះចេះគឺខ្លះប៉ុន្តែដល់យកទៅប្រើការឲ្យមើងម៉ាត់ឲ្យច្បាស់លាស់ប្រើការមិនកើតតាកតងរឿងណាអិរិយាបថឬក៏គំរូរបស់គ្រូហ្នឹងឯងដែលដកជាប់នៅក្នុងសន្តានរបស់សិស្សប៉ុន្តែកូនសិស្សនឹងក៏ដោយអញ្ចឹងគឺក៏យើងគួរតែចាប់យកចំណុចល្អល្អរបស់គ្រូនឹងយកមកជាគំរូគំរូណាដែលមិនល្អហ្នឹងក៏មិនគួរយកមកដាក់នៅក្នុងចិត្តដែរនេះគ្រាន់តែឈៀងចូលចំណុចនេះខ្លះសម្រាប់គ្រូខ្លះឲ្យមានស្មារតីតែកាលណាយើងរៀបចំអិរិយាបថមិនស្រួលអញ្ចឹងទៅធ្វើឲ្យមានការប្រកាន់គ្រូនិងសិស្សទៅបែកបាក់គ្នានៅក្នុងពុទ្ធសាសនានៅក្នុងធម៌អីជាមួយគ្នាដែរប៉ុន្តែមានការប្រកាន់មានការបែកបាក់គ្នាមិនចោះសម្រងនឹងគ្នាបែកបាក់សាមគ្គីគ្នាដូច្នេះគឺយើងក៏បីចាប់យកនៅពុទ្ធដីកាជាធំណាណាបើទោះបីថាគ្រូនឹងឯងសម្ដែងជួនកាលលបផ្្លាត់ណាក៏ផ្្លាត់ខុសអំពីពុទ្ធដីកាក្នុងការកូនសិស្សអត់ហ៊ានជាទាស់ទេដឹងថា
លោកគ្រូអីចឹងទៅពេលជាទាស់ខ្លះកន្លែងលោកគ្រូនឹងបាក់មុខឬក៏ថាយ៉ាងម៉េចចឹងគ្រូអត់ចិត្តអីចឹងទៅក៏អត់ហ៊ាននៅស្ងៀមចឹងទៅជួនកាលឥឡូវក៏កាន់យកតាមទាំងយល់ខុសចឹងទៅណាពួកគ្រូបច្ចុប្បន្នហ្នឹងគឺដូចច្រើនសត្វតបធជនមិនមែនទាន់អស់កលេសណាឬក៏មិនទាន់បានសម្រេចគុណធម៌មគ្គផលណាដូចគ្រូចំនួនមុនចឹងតែកាលណាបកស្រាយអីចំណុចខ្លះមានការផ្លត់យើងហ្នឹងកាន់យកតាមចឹងវានាំឲ្យខុសតគ្នាដូច្នេះហើយបានយើងមានប្រត្រៃបិដកនេះមានប្រត្រៃបិដកហ្នឹងជាគោលធំនៅក្នុងពុទ្ធសាសនាសម្រាប់តម្រង់នៅការយល់ត្រូវតម្រង់នៅការប្រតិបត្តិសិលសមាធិបញ្ញាដែលជាសមិទ្ធផលដល់វិសេសដល់ត្រកាលមានក្រុមជំនុំប្រត្រៃបិដកឬក៏មានសម្ដេចព្រះសង្ឃរាជចូលទញ្ញាណោហ្នឹងជាបឋមប្រធាននេះអ្នកបន្តសល់មកនឹងគឺជាគេដំណែលឲ្យយើងនឹងមានការសិក្សាជាបន្តក្នុងការអប់រំគ្នាប្រព្រឹត្តទៅដើម្បីជាប្រយោជន៍សក្តិសកសក្តិចម្រើនដល់សង្គមសាសនានិងសង្គមជាតិរបស់យើងនេះមកក៏មានបត្រៃបិដកនោះមិនដឹងថាអ្នកត្រាស់ដឹងមានប្រមាណ100ប្រមាណ1000អ្នកទេការទៅជាគ្រូការទៅជាសាស្តាអីមកឡាមានបត្រៃបិដកពុទ្ធដីកាយ៉ាងស្អាតយ៉ាងបរិសុទ្ធយ៉ាងច្បាស់លាស់ប៉ុណ្ណឹងហើយនៅមានណាអ្នកដែលត្រាស់ដឹងមានសាស្តាមេកត្រាញៃមួយមួយណាដូចថាណានិយាយតាមម្យ៉ាងទេគេថាបង្កើតតំបន់អបគមណាថាបង្កើតក្រមបកមួយមួយដោយគ្រូជាអ្នកដូចថាគេត្រាស់ដឹងគេយល់ដឹងមានបត្រៃវេដកហ្នឹងគឺសម្រាប់ទៅវាយតម្លៃទទួលទាត់ប៉ុណ្ណឹងហើយណានៅអញ្ចឹងទ្រាំអត់បត្រៃវេដកវេងខ្ញុំវេងនឹងហីឯនោះគេថាគេត្រូវដែរក្រុមឯណោះទៅគេថាត្រូវដែរគ្រូមួយទៀតនោះគេថាត្រូវដែរអញ្ចឹងមិនដឹងជាវែងវ័នយកឯណាពិតប្រកបដែរដោយសពតវិខុអញ្ចឹងណាទៅស្ដាប់បូរណកាសបៈនោះមើលទៅថាគេត្រឹមត្រូវទៅស្ដាប់មគ្គលិកោសាលអញ្ចឹងទៅក៏គេត្រឹមត្រូវដែរទៅស្ដាប់ខាងនិកន្តនិតបុត្រគេថាគេត្រឹមត្រូវដែរទៅស្ដាប់ខាងមគ្គលិកោសាលគេថាគេត្រឹមត្រូវដែរស្ដាប់ប្រកតធកចាយណៈថាគេត្រឹមត្រូវដែរមិនដឹងថាកាន់យកខាងណាឲ្យត្រឹមត្រូវហើយត្រឹមត្រូវមកខាងខាងហើយក៏រុញទៅអ្នកខាងនោះមិនត្រូវទេអញ្ចឹងណាអញ្ចឹងគឺវែងជុំមិនដឹងទៅណាទៅណីទេអញ្ចឹងបានចុងក្រោយហ្នឹងក៏ដាច់ចិត្តហ៊ានមកសួរព្រះសម្មាសម្ពុទ្ធហ្នឹងនៅពេលព្រះអង្គចិត្តនឹងព្រះនិព្វានទៅហើយណាប៊ីហេតាព្រះអង្គព្រះនិព្វានសពតម្ល៉េះបែបនោះវែងរហូតដល់នឹងស្លាប់ដល់ពេលព្រះសម្មាសម្ពុទ្ធចិត្តនឹងព្រះនិព្វានព្រះអង្គអនុគ្រោះដល់សុផតៈណាសុផតៈប្រិពាជក់នឹងមកសាកសួរនឹងព្រឿងថាសាសនាដតីដតីហ្នឹងគេសិតថាគេពោលគេត្រឹមត្រូវទៅតាមអរិយមគ្គទៅតាមណាសម្មាបរិបទាតើណាឲ្យគាត់ហ្នឹងឯងគឺត្រូវវិនិច្ឆ័យហ្នឹងគឺយ៉ាងម៉េចថាឲ្យច្បាស់លាស់ថាត្រឹមត្រូវពិតប្រាកដហ្នឹងគឺមានការវិនិច្ឆ័យបែបណាតើបានព្រះមេប្រភ័ក្រហ្នឹងគឺលើកអំពីសមណៈ4ពួកនេះសមណៈទី1គឺសោតាសមណៈទី2គឺសកតិសមណៈទី3គឺអនាគាសមណៈទី4គឺអរហន្តដូច្នេះគឺមានតែនៅក្នុងពុទ្ធសាសនាតែប៉ុណ្ណោះរីឯសាស្ត្រាដតីនឹងគឺមិនមានទេគឺប្រំប្រវេតរបស់សាសនាដតីគឺសូនចាកសមណៈទាំង4ពួកនេះដោយការសម្រេចបាននៅសមណៈទាំង4ពួកនៃការប្រព្រឹត្តនៅព្រហ្មចរិយធម៌គឺអរិយមគ្គប្រកបដោយអង្គ8នេះដូច្នេះសាសនាដតីសាស្ត្រាដតីគ្រូដតីនឹងគឺមិនមានណាវត្តប្រតិបត្តិព្រះមជ្ឈរិយធម៌ដែលជាអរិយមគ្គប្រកបដោយអង្គ8ដូចជាពុទ្ធសាសនាទេតែដោយសពថ្ងៃគេចម្លងគេអីក៏ដោយដូចអតិសង្ក្រាអតិសង្ក្រាចាសម័យសកលវិទ្យាល័យនីឡន្ទាហ្នឹងមានអតិសង្ក្រាចាហ្នឹងខាងហិណ្ឌូគាត់មកសិក្សានៅពុទ្ធសាសនានៅមហាវិទ្យាល័យនីឡន្ទាហ្នឹងសកលវិទ្យាល័យពុទ្ធសាសនាប៉ុន្តែគាត់ខាងហិណ្ឌូទេគាត់មកសិក្សាចេះចាំបត្រៃវិដកច្រើនដល់តែគាត់ចេះចាំបត្រៃវិដកច្រើនគាត់យកចំណេះខាងពុទ្ធសាសនានឹងឯងទៅ
ទៅផ្សព្វផ្សាយខាងហិណ្ឌូសាសនាឲ្យបង្កើតទៅជាអ្នកបួសនេះស្លៀកស្បង់ចពោដូចលោកចឹងដែរហើយនឹងបង្កើតសរសេររៀបចំគម្ពីរវេទកែច្នៃគម្ពីរវេទបន្ថែមទៀតតាកតងពរឿងស្អីគេអវតារអវតាររបស់ព្រះវិស្ណុអីហ្នឹងគឺណាអតិសង្ក្រាចារ្យហ្នឹងឯងដែលរៀនចែងពុទ្ធសាសនាទៅក៏បង្កើតទៅជារឿងរ៉ាវនិទានបន្ថែមរឿងរាមកេរ្តិ៍ឬក៏រឿងអីហ្នឹងតាមពិតរឿងរាមកេរ្តិ៍ហ្នឹងគឺណាមាននៅក្នុងទស្សរដ្ឋជាដកហ្នឹងនៅក្នុងជាដកពុទ្ធសាសនាដល់ពេលគាត់សិក្សាពុទ្ធសាសនាទៅចូលនៅក្នុងទស្សរដ្ឋជាដកអញ្ចឹងគាត់ទៅដាក់លាយបញ្ចូលគ្នាជាមួយខាងរឿងរ៉ាវខាងព្រះមញ្ញសាសនាទៅណែនឹងគឺមានអ្នកដែលសិក្សាទៅគឺដើម្បីចន្លងលួចចន្លងទៅបង្កើតសាសនាដតេមួយផ្សេងទៀតណាអាត្មាមិននិយាយអីរៀលដល់អីធំដុំទៅទៀតទេព្រោះមានប្រវត្តិហ្នឹងគឺមានតាកតងសាសនាដតេក្នុងបច្ចុប្បន្នហ្នឹងក៏មានមកសិក្សាក្នុងពុទ្ធសាសនាដែរបានចេះដឹងបានយល់ដឹងជ្រៅជ្រះដូច្នេះគាត់ក៏ចេញទៅបង្កើតទៅជាគ្រូជាសាសនាមួយនៅក្នុងតំបន់ណាមួយនៅពេលដែលមានមនុស្សគេគោរពគេបូជាគេលើកតម្កើងច្រើនដូច្នេះគាត់មិនអាចដាក់ខ្លួនថាជាសិស្សរបស់អ្នកណាទេដូច្នេះគាត់ត្រូវថាជាអ្នកដែលត្រាស់ដឹងដោយខ្លួនឯងអញ្ចឹងទៅក៏កើតទៅជាសាសនាតែទោះបីជាយ៉ាងណាក៏ដោយលួចចម្លងយ៉ាងម៉េចក៏ដោយតែកាលណាប្រតិបត្តិនៅក្នុងសិលសមាធិបញ្ញាគឺជ្រាបចូលមិនបាច់ឲ្យច្រើនទេចូលដល់ត្រឹមតែវិបស្សនាហ្នឹងបុគ្គលហ្នឹងគឺលែងរវល់ជាមួយសាសនាដតីហើយគឺមានតែការងាកចូលមកនៅក្នុងពុទ្ធសាសនាវិញដោយស្វ័យប្រវត្តិចម្ដងនៅពេលដែលប្រតិបត្តិត្រឹមត្រូវឲ្យចូលដល់ត្រឹមតែវិបស្សនាហ្នឹងមិនទាន់ដល់មគ្គផលផងដូច្នេះចិត្តហ្នឹងគឺត្រូវងាកមកដល់នៅប្រតនត្រ័យជាទីពឹងជាទីរលឹកដោយឯងហ្មងតែប្រសិនបើចេះដឹងច្រើនយ៉ាងណាក៏ដោយប៉ុនប្រតិបត្តិមិនបានចូលដល់ដំណាក់កាលហ្នឹងទេអញ្ចឹងគឺអាចងាកទៅឲ្យបង្កើតជាវាទ្យជាសាស្តាដតីបានទៀតដូច្នេះអាត្មាចង់សម្ដែងនេះណាយើងយកនៅពុទ្ធដីកាជាគោលជាសំខាន់ទោះបីជាអ្នកត្រាស់ដឹងជាអ្នកដែលថាចាក់ធ្លុះអីឬក៏អ្នកល្អជាសពបរោះអីមានរិទ្ធកំបាច់អីធំដុំអំថាកំបាច់អីថាកពេកកពកថាឲ្យធំដុំរហូតដល់អ្នកនោះមានរិទ្ធអាចហោះហើរឃើញច្បាស់នឹងភ្នែកក៏ដោយនោះឃើញហោះមែនហើយឃើញប្រើរិទ្ធជប់អីអីនិមិត្តបែងភាកអីអីហ្នឹងជ្រែកដីជ្រែកទឹកច្បាស់នឹងភ្នែកក៏ដោយតែប្រសិនបើបុគ្គលនឹងឯងប្រតិបត្តិទៅប្រាសចាកចេញអំពីសិលសមាធិបញ្ញាហើយគឺអត់រវល់ជាមួយទេអញ្ចឹងគឺមិនជាអស្ចារ្យអីទេពីព្រោះយើងមិនមែនមិនធ្លាប់បានទេរឿងរឹតរឿងអីពីអត្តភាពមុននោះក៏គ្រប់គ្នាហ្នឹងក៏ធ្លាប់បានដែរធ្លាប់មានហើយរឿងរឹតអំណាចអានុភាពនៅក្នុងទេវតាក្នុងអីហ្នឹងក៏យើងមានរឹតច្រើនខ្លាំងប្រកែរឿងគ្នាដែរប៉ុន្តែបំផុតរឹតនឹងទៅដល់ណាហើយគឺសាបសូន្យអស់ទៅហើយនៅសល់ជារៀបជាអធិនមរណៈដែលឡឹងណាដូច្នេះត្រឹមអវ័យក៏ដោយយើងថាខ្លាំងប៉កែកុំចាំបាច់ដល់ថាគេផ្សព្វផ្សាយអីហ្នឹងគឺមានពាក្យចចាមរាមផុសនៅក្នុងបណ្ដាញសង្គម Facebook ថានេះប៉កែនោះខ្លាំងយកការមិនទាំងបានឃើញនឹងភ្នែកផងគាត់ថាគេថាហ្នឹងយកការខ្លាចដាក់ចិត្តទៅជឿសុបអញ្ចឹងតម្រោះចុះទម្រាំនឹងឃើញហោះហើរមែនសំដែងរឹតមែនអញ្ចឹងគឺមានតម្លៃអីនៅពុទ្ធដីកាក្នុងបត្រៃវេដកដែលជាគ្រឿងតម្រង់ផ្លូវប្រតិបត្តិហ្នឹងមានតម្លៃអីសម្រាប់គាត់ព្រោះគាត់ភ្ញាក់ផ្អើលតែរឿងអញ្ចឹងតែហ្នឹងជាសិទ្ធិរបស់យើងចង់ជឿទៅប៉ុន្តែយើងចង់ខ្លាយជាអ្នកប្រតិបត្តិត្រូវយើងចង់ល្អហើយចង់ត្រឹមត្រូវណាចង់ប្រតិបត្តិដើម្បីរួចផុតចាកទុក្ខដូច្នេះគឺអត់មានថាសម្រេចរិទ្ធនឹងឯងសម្ដែងរិទ្ធនោះបំផ្លាញនៅកិលេសអកុសលរបស់ខ្លួនបានទេគឺអត់ទេណាអញ្ចឹងគឺមានតែការប្រតិបត្តិនៅព្រហ្មចរិយធម៌ហើយយើងមានបត្រៃវេដកជាគោលនេះឯងអញ្ចឹងគឺអត់មានត្រូវខ្វល់ឬក៏ថាមានតម្លៃអីរឿងខាងក្រៅទេណាទូអ្នកនោះមានរិទ្ធខ្លាំងប្រកែប៉ុណ្ណាក៏ដោយប៉ុន្តែតែប្រះចារអំពីពុទ្ធដីកាប្រះចារអំពីព្រហ្មចរិយធម៌ប្រះចារអំពីសិលសមាធិបញ្ញាឯងមិនជាអស្ចារ្យទេគឺជាជន់រងគ្រោះនៅក្នុងវត្តដាក់ដូចតែគ្នាទេ
តោះណាញោមអញ្ចឹងគឺឲ្យច្បាស់លាស់ច្បាស់លាស់ពុទ្ធសាសនាគឺច្បាស់លាស់ក្នុងគោលការណ៍3ហ្នឹងហ្នឹងគឺសិលឲ្យច្បាស់លាស់សមាធិឲ្យច្បាស់លាស់និងវិបស្សនាឲ្យច្បាស់លាស់ចិត្តដើម្បីច្បាស់លាស់តើបានគឺយ៉ាងម៉េចគឺយើងសិក្សានៅព្រះវិន័យហ្នឹងគឺដើម្បីកាត់សក្តីប្រតិបត្តិនៅក្នុងសិលរបស់យើងសិក្សានៅព្រះសូត្រដើម្បីកាត់សក្តីនៅក្នុងសមាធិសិក្សានៅព្រះអវិធម្មដើម្បីវិនិច្ឆ័យនៅក្នុងវិបស្សនានឹងឲ្យច្បាស់លាស់ដោយខ្លួនឯងចឹងណាដោយមិនចាំបាច់ជឿអ្នកដទៃណាចឹងបានព្រះមេប្រភិយហ្នឹងឯងគឺថាមិនឲ្យជឿមិនឲ្យជឿលើគ្រូមិនឲ្យជឿលើពពាកចាមរាមឬក៏មិនជឿសំបីលើកម្ពីដូចស្អីគឺឲ្យធ្វើពិសោធន៍សិនកុំតន់អាលជឿភ្លាមកុំតន់ដាក់ទំនុកចិត្តភ្លាមយើងប្រតិបត្តិឲ្យសម្រេចជាលទ្ធផលទៅនៅពេលដែលចេញជាលទ្ធផលហើយយើងចង់ជឿក៏ជឿមិនជឿក៏ហើយទៅតែពេលហ្នឹងគឺវាច្បាស់លាស់ហើយដូចថាស្ករវាផ្អែមអំបិលប្រៃអញ្ចឹងហើយមិនបាច់ជឿគេប្រាប់អីទេយើងភ្លក់មើលទៅពីព្រោះស្ករហើយនឹងអំបិលហ្នឹងគឺវាមានរូបស្តៀងគ្នាពណ៌ដូចគ្នាមែនប៉ុន្តែរសជាតិផ្សេងគ្នាណាដូចអាចគេបន្លំបានឃើញអំបិលហ្នឹងថាហ្នឹងស្ករទេចឹងយើងមិនទាន់បានធ្វើវិសោធន៍មិនទាន់បានភ្លក់យើងជឿគេតែម្ដងឬក៏ដូចនេះទឹកកូកាកូឡាហើយនឹងទឹកស៊ីអ៊ូនោះវាស្តៀងគ្នាដែរនោះយ៉ាងគេចាក់ទឹកស៊ីអ៊ូដាក់កែវដាក់ទឹកកកឲ្យទៅអានេះទឹកកូកាទេយើងជឿអញ្ចឹងទៅវាមានពណ៌ដូចគ្នាប៉ុន្តែវាមានរសជាតិវាផ្សេងគ្នាដូច្នេះយើងត្រូវការពិសោធន៍ត្រូវការភ្លក់មើលឲ្យច្បាស់ដោយខ្លួនឯងបានយើងសម្រេចទៅកាត់សក្តីខ្លួនឯងទៅនំបិលខុសគ្នាពីស្ករអីមិនមិនចេះនេះគឺត្រង់ថាណែមិនអោយជឿហ្នឹងគឺមិនមែនបានន័យថាមិនអោយរៀនហ្នឹងទេមិនអោយប្រតិបត្តិទេគឺថាមុននឹងជឿមុនដាក់ទំនុកចិត្តអោយរៀនអោយសិក្សាអោយប្រតិបត្តិធ្វើពិសោធន៍អោយច្បាស់ដោយបញ្ញាស្មារតីរបស់ខ្លួននេះគឺជាចំណែកមួយដែលអាត្មាចូលរួមជាអវាទឬក៏ជាធម្មទាននៅក្នុងឱកាសនៃបុណ្យរំលឹកការរំលឹកដល់ឧបការៈគុណចំពោះសម្តេចព្រះសង្ឃរាជជួនណាតថ្វីត្បិតថាលោកសោយទីវង្គតទៅប៉ុន្តែនៅមានគុណធម៌និងស្នាដៃទុកជាកេរដំណែលជានិមិត្តរូបណាយើងយកគំរូតាមដោយជាមានណាពាក្យថាជីវិតੰងជីរតិមច្ចានੰងនាមកតੰងនិជីរតិអញ្ចឹងគឺជីវិតរបស់សត្វទាំងឡាយហ្នឹងថាជីវិតហ្នឹងគឺរមែងដល់នៅកាយចាស់ជរារីឯនាមនឹងកូតនៃសត្វទាំងឡាយគឺមិនដល់នៅចាស់កាយចាស់ជរាទេឬក៏ថាពាក្យមួយទៀតថាសតញ្ញធម្មោនិចរងឧបេតិអញ្ចឹងគឺធម៌របស់សប្បុរសគឺមិនដល់នៅកាយចាស់ជរាបើថ្មីគ្រប់សម័យកាលទាំងអស់ធម្មវិន័យហ្នឹងឲ្យមានហួសសម័យហ្នឹងអត់មានហួសសម័យទេគឺថ្មីគ្រប់សម័យកាលតែម្ដងហ្នឹងហើយអញ្ចឹងគឺអត់មានទាំងសម័យព្រះផ្សេងសម័យនេះផ្សេងអត់ទេគឺអកុសលលោភៈ8ដួង8ដួងសម័យណាក៏តែ8តោសៈ2ដួងមោហៈ2ដួងអញ្ចឹងគឺអកុសលកើតឡើងកុសលធម្មាអកុសលធម្មាអភិកតាធម្មាមានគ្រប់សម័យកាលដូច្នេះហើយគឺថ្មីគ្រប់សម័យកាលហ្នឹងឯងណាអត់មានហួសសម័យអីទេសម្រាប់ធម៌របស់សប្បុរសតែជីវិតមានការចាស់ជរាហើយជីវិតរបស់រូបធម៌ក៏ដោយជីវិតរបស់នាមធម៌ក៏ដោយមានការចាស់ជរាដូចជីវិតរបស់ចិត្តអញ្ចឹងទៅមានឧបាទតិធិតិភង្គៈអញ្ចឹងទៅក្នុងខណៈនៃធិតិហ្នឹងវាចិត្តតែនឹងរលត់ហ្នឹងគឺភាពជរារបស់ចិត្តរបស់វិញ្ញាណហើយនឹងមានវេទនាក៏ដោយសញ្ញាក៏ដោយសង្ខារក៏ដោយហើយនឹងរូបណាគឺភាពចាស់ជរារបស់រូបហ្នឹងគឺក្នុង17នៃខណៈចិត្តណា17នៃខណៈចិត្តអញ្ចឹងខណៈនៃចិត្តដំបងណា17ខណៈចិត្តដែលរាប់ជាអតិមហន្តារម្មអញ្ចឹងគឺគ្រប់17ខណៈនេះរលត់ទៅគឺស្មើនឹងរូបហ្នឹងគឺរលត់ទៅមួយប៉ុន្តែក្នុងរវាងអាចិត្តតែនឹងចិត្តហ្នឹងគឺក្នុងខណៈទី16ហ្នឹងគឺបានន័យថាភាពជរានៃរូបណាជរានៃរូបធម៌នោះដោយបរមត្ថនោះគឺជរាអញ្ចឹងនៅពេលដែលចិត្តទី17នោះរលត់បាត់ទៅអញ្ចឹងគឺជាការស្លាប់របស់រូបធម៌នោះទៅមួយតែ
ការស្លាប់របស់នាមធម៌ទៅ17នឹងរាប់ដោយគណៈធម៌ណាជាអតិមន្តារម្មនេះគឺនិយាយដោយបរមត្ថតែនិយាយដោយវោហារយើងស្រួលស្ដាប់យ៉ាងទៅថារូបទាំងឡាយទាំងពួងនឹងឯងតែតែមានកាយចាស់ជរាទ្រុតទ្រោមឬក៏បែកធ្លាយសាបសូន្យទៅជាធម្មតាប៉ុន្តែគេឈ្មោះគឺសំដៅយកគុណធម៌ដោយជាព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គព្រះនិព្វានទៅបាត់ប៉ុន្តែនៅសល់គុណណគុណធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងគឺរាប់លានព្រះអង្គគឺថិតនៅណថិតនៅមកជាអារម្មណ៍សម្រាប់មនុស្សទេវតាណែគឺចាប់យកមកជាអារម្មណ៍ក្នុងការចម្រើនពុទ្ធានុសតិចម្រើននូវគុណធម៌ចម្រើននូវសេចក្តីល្អបានគ្រប់ពេលវេលាហើយអត់មានចាស់ជរាទេអញ្ចឹងគឺព្រះអង្គព្រះនិព្វានតែមែនតែព្រះអង្គសម្ដែងថាសិលសមាធិបញ្ញានឹងគឺមិនបានព្រះនិព្វានទៅជាមួយនឹងព្រះអង្គទេអញ្ចឹងគឺនៅអញ្ចឹងដូចជាអ្នកដែលឆ្លងណែឆ្លងសំពៅទៅហើយដល់ត្រើយខាងនាយហើយគឺមិនបានយកសំពៅនឹងទៅជាមួយទេគឺទុកសំពៅនឹងឯងគឺសម្រាប់អ្នកក្រោយឆ្លងទៅទៀតយ៉ាងណាគឺអ្នកព្រហ្មចរិយាធម៌នឹងដែលជាព្រហ្មយាននឹងគឺថិតនៅចឹងគឺព្រះអង្គមិនបានយកទៅជាមួយទេដោយព្រះអនន្តដែលព្រះអង្គចិត្តព្រះនិព្វានព្រះអនន្តឈោយមតោងណាតដោកទ្វារៀងដោយក្បាលស្វាហ្នឹងយមហ្នឹងគឺដោយសារថាណែលោកមិនទាន់បានសម្រេចជាអសេខៈផងហើយព្រះអង្គហ្នឹងចូលព្រះនិព្វានបាត់ចឹងហាក់ដូចថាអត់មានទីពឹងអីចឹងនេះបានព្រះអង្គបញ្ជាក់ថាព្រះអង្គព្រះនិព្វានទៅមែនប៉ុន្តែព្រហ្មចរិយធម៌គឺមិនបានព្រះនិព្វានទៅទេហ្នឹងគឺទុកសម្រាប់មិនមែនទុកសម្រាប់ទេគឺថិតនៅថិតនៅជាអមតៈណាសម្រាប់ដល់សត្វលោកអ្នកដែលមានបញ្ញាស្មារតីមានសេចក្តីជ្រះថ្លាគោរពប្រណិប័តធ្វើនៅទីបំផុតនៃសេចក្តីទុបបានដូច្នេះព្រហ្មចរិយធម៌ហ្នឹងគឺមានតម្កល់ទុកសម្រាប់ឲ្យយើងផ្ទៀងផ្ទាត់តម្រង់ផ្លូវប្រតិបត្តិនេះយល់នេះតើឃ្លាតឆ្ងាយពីបត្រៃវេដកឲ្យចាញ់បោកគេហើយអើថាចាញ់បោកអស់ទ្រព្យសម្បត្តិនឹងគឺជារឿងមួយកប៉ិកកប៉ុកតែបើចាញ់បោកនឹងគឺចិត្តគំនិតណាគឺត្រូវបាត់បង់នៅការយល់ត្រូវវិញនឹងនោះគឺជាការមួយដែលចាញ់បោកគឺធ្លាក់ខ្លួនលំបាកក្នុងវត្តដាក់គ្មានទីបញ្ចប់មកអញ្ចឹងគឺតោងឲ្យជាប់តោងឲ្យជាប់ពុទ្ធដីកាពុទ្ធវចនៈតម្រង់ផ្លូវប្រតិបត្តិរបស់ខ្លួននឹងឲ្យត្រង់ទៅតាមពុទ្ធដីកាហើយយើងអាចណែនាំគេក៏ណែនាំទៅតែបើសិនជាគេនឹងឯងគឺមិនស្ដាប់តាមទេក៏ហីទៅកុំទៅឈឺក្បាលវិលមុខឬទៅកាត់ទុកអីប្រាប់គេមិនបានប៉ុន្តែកិច្ចដែលយើងគួរប្រាប់យើងប្រាប់ហើយណាតែប្រាប់គេមិនបានយើងធ្វើខ្លួនយើងណាអានឹងគឺឲ្យមានណែកុំឲ្យមានតែបញ្ញាទ្រឹស្ដីឲ្យមានប្រាជ្ញាធ្វើផងអានឹងប៉ុណ្្នឹងចឹងណាណាបន្តទៅទៀតក៏មានអាយុមានធម្មកថាបន្តទៅទៀតក៏រតនាទៅតាមសំដែងទៅតាមសបាយអនុមោទនីញាតិញោមសាធុមួយមើលសាធុបានហើយញាតិញោមសាធុមួយមើលឲ្យស្វាងឲ្យមានកម្លាំងចិត្តក្តោខ្លួនឯងអ្នកស្ដាប់ធម៌ស្ដាប់ធម៌មួយម៉ោងដែរបនតិចណាស់ឯងណាយុទ្ធញោមណាសូមអនុមោទនីណានចឹងសូមការអនុញ្ញាតពីសំណាក់លោកចាស់គ្រូសុទ្ធៈសៃឡាលោកចាស់គ្រូសាមកំសាត់មកលោកចាស់គ្រូវត្តលាអាងភ្នំតក្រៀមនិមន្តមកអនុគ្រោះក្នុងថ្ងៃនេះដើម្បីបានឱកាសរតនីព្រះធម៌ផ្សេងផ្សេងជាអាវាតដាស់តឿនទូមានព្រានបដៅដល់គណៈគុណចាស់គ្រប់ព្រះអង្គនិងញាតិញោមប្រុសស្រីបានទទួលស្ដាប់ព្រះធម៌ហើយលោកចាស់គ្រូរតនាមុនមកដែរណាចាស់គ្រូរតនាហ្នឹងហើយហើយអធិរាជបុណ្យបរិយប្រសង្ឃគ្រប់ព្រះអង្គបានឃើញប្រសាងគង់នៅក្នុងពុភ្នោះໃຄមានវស្សាយូរបងងាយរោញាតិញោមណាចូលដល់20វស្សាឡើងទៅចង់លបៃហើយអាហ្នឹងហើយប៉ុន្តែលោកចាស់គ្រូនៅច្រើនព្រះអង្គដែរនៅក្រុងបាត់ដំបងឬក៏នៅខាងស្រុកផ្សេងផ្សេងខាងបាត់ដំបងយើងនឹងមាន
ประสังภาษาภิกขุมันกิดแต่สามในแต่งภิกขุสายประจวนสายสายกระไอก็นมีนกูเจตีเกาะกระดาษบ้างภิกขุสังกรุปังหยัดโยมประสริไอจารันโปหยัดโยมตรงอ๋อบานเจนมาไงนี่ไงปอสัตพ้องบำใบโรจนะบำใบโรจไทยแพทย์ตะบอดนำโรงชอสะปุตสักรายปีปอนปรามร้อยหกสับปรามใบตรังไงตีมาภัยปรามขายกันย้ายชนะปีปอนภัยบุญนั่งไงให้ตรังไงบอนการบันเวนตีปมใบโจลังเงี้ยสายประจอบเวนตีปมบุญไอจารันโปยมจะเวนพอตันจะยัยพิศาโลกไอมาเนี่ยเนาะเจนมาหนึ่งจารันโปทำไมหรอตามเตเลกราเมรูวัดกุญแจเคยยังกันอาจารันโปทำไมนึกเคยกอดตอนใจไอ้ก็อาจารันโปอันนั้นมันไอ้เต้นนะรับอันเตอร์บานบาสิกาดาวลาวีดักนำฝึกบอลฝึกกุศลสายบานเจนมาตีบานสดาปะโทบานประเคนยังหันเปรียบพิโคสังจังยัดโยมยังได้ตำเนอไอ้เชลนุตเตเชลเฟอร์มหอบไอ้มหอบใบวัดมั้งนะบอนการบันชมบันนั่งมาแต่วัดมั้งโยมวัดก็สบายจัดโลกก็สบายจัดได้ว่าบานยัดโยมมาวัดตื่นจะตีสบายขนมเกจการงี้เจ้าโกซาลเมียนการบราเปรียบพิโคสังนั่งสดาปะโทนั่งให้ไปนี่ทำไมนั่งกระดาวสิกระไดในประโทตามดาลจิรทลาบันสดับเอาวาดลมจากครูมานั่งดาเตือนการดมลึกจำนักมวยนั่งคือเตาจะบาดจะบาดเจาะแสดงไออันวัดบานคือปีถ้าไอดอลจังสลังเนตนาตื่นจังไอนั่นยมเนาะสลังไม่ตื่นจังไอสลังดาราจะมาเรียงนะเชียงตัวโจตังนังพลับจังไม่ได้ยันยมไม่ยันยมเหมือนเนี่ยทลับจีลานมวยก้อนกัดเนี่ยเชียงตามหางไอธรรมดากัดให้เจตสดับนี่เจิมเจตสดับนี่เจิมตัวดอสดับอยู่ตัวแสบกบอยู่ตัวกัดทำดังเตาปิงกะเชียงตัวโจสไตนี่เจิมพลับมั้งโดยใบด่าให้กัดบากเอยธรรมสดับมือระบองไอเมื่อโดยใบด่าจังเป็นจัดไม่ตื่นจังนะนายโยมนะให้เซ็งเซ็งตะเตี้ยตามสกัดใดนั่งก่อยืนสะดับบ้านโดยเช่นนี้ยืนกับใบสายกลมเป็นจันเต่านกนองบันดัดสับบารอมนุลอยังโยนนามุ้ยเชี่ยกมรู้มีนกำลังชัดเฟื่อยยืนนั่งจังบานโดยดาวแต่ยืนคำแปลงแปลงโดยเจตหาจังเฟอร์เชียดุโตปากแก่ละใบโดยหนาหน้าหรือก็เชียงกูรูปเชียงกุมนูปากแก่กูรูปยังจังโดยก้อนจังเฟอร์ยังมีกำลังชัดฮาทานิมิตรูปะนิมิตรูปพลายชัดเฟอร์ยังมีกำลังชัดนั่งจังไอโดยก้อนเต้ายังแปลงแปลงทั้งไงนามุ้ยยังอาบานสมรัยยังอาปูแก่เชียงนิมิตรูประบายยังเตี้ยโดยสายยังอากายชนายบันเทมวักหัดบันเทมตัวตามนังตีจังนะปุ๋นนังให้เสกใดนี้นักดลสนาปะฮะระบอบสมได้ประสังกรีโจตังยีนาวจูเนตโลกาดขนงโกตะโกกะสิโกไอโดยคณะกุญแจยัดโยมไอได้เต้ปุ๋นนะบันใต้ดอลตือกาฉลัดเฉลี่ยนังเสกใดปรังแปลงยืยิมมัดชัดมัดจัดเทวโลกเตจีบุคคลเหมือนเนี่ยได้ถ่ายเชียร์เนี่ยแปรประจำประเทศก่อสร้างโลกยาวดอลจนชีดขมายยืนชราตัวเจริญสกัดตื้อปันแต่สนาปะฮะระบาดโรคตกมาเชียร์ไปยาวดอลคนชาวขมายจำนวนกลายโดยชีวิตจนานุกรรมยัดยมมาเสียซอยนั่งได้เมื่อวัจนานุกรรมไม่ได้โลกคำตัดเสตกเอาให้คงเชื่อเมื่อให้ยมนะจนกาเจตตัดเสตัวเซฟโพสเฟซบุ๊กนั่งตัวเซออัดตรายปะจังตูสับได้สัตว์แต่เมียนะโดยมีนานาอัดได้ปัจจุบันนะยมนะดาวน์โหลดวัจนานุกรรมขมายตกมวยตัวกรันตัวเซอสอโพสเฟซบุ๊กตัวเซสไนฮายกับบ้านได้กลายโลทั้งจะตัวเซปีไออับรุ่มแชทชายฉลองจะมวยนานาไอรับอ่านคนนี้ยังไม่ประหยัดประหยัดอาคาราวิโรธไอติเตอร์ปุ่นวัจนานุกรรมมีนยังแชกมืออยู่ตื้อยังอาจ
ទៅសេអសបានត្រូវច្រើនក៏រួមចំណែកក្នុងការថែរក្សានៅអសសាសជាតិខ្មែរយើងយើងមានលេខខ្មែរយើងក៏មានអសខ្មែរយើងក៏មានទាំងស្រៈទាំងព្យញ្ជនៈយើងគួរតែមានមោទនភាពនឹងអសខ្មែរណាកូនចៅអីមិនឲ្យមោទនភាពតែអសឡាតាំងទៅសេទៅមើលមិនយល់មិននឹងប្រកបថាម៉េចអាហ្នឹងឯងសរសេរជាសំនៀងខ្មែរទៅមើលមិនបានអញ្ចឹងក៏អាហ្នឹងអសខ្មែរក៏មានលេខខ្មែរក៏មានអីអីសັບគ្រប់វចនានុក្រមក៏មានវយកក៏មានអញ្ចឹងយើងរួមចំណែកក្នុងការថែរក្សានៅអសសាសជាតិភាសាជាតិយើងផងទៅហើយនិយាយអញ្ចឹងដល់ឃើញមួយខ្លីទេមិនចង់លើកទេប៉ុន្តែបើសិនជាឮដល់អីមិនចង់បន្ទោសទេព្រោះដឹងថាភ័យទៅមិនចេញមកថ្មីថ្មីណាតារាទៅប្រឡងអីនោះនិយាយមិនត្រូវឬតែមរណភាពរហូតទៅណាអាបាត់បានឃើញញាតិញោមគ្នានិយាយមិនត្រូវអាហ្នឹងមូលហេតុអាចថាមូលហេតុចម្បងទី1អាចថាភ័យទី2មកអំពីចូលចិត្តនិយាយភាសាបរទេសញឹកពេកអញ្ចឹងទៅដល់មកនិយាយភាសាខ្មែរ skip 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 និយាយមិនចេញហើយដល់ទៅនិយាយមិនចេញវាតាក់ពាក្យណាមួយតាក់វានៅហើយទៅមុខអត់រួចទេវាភ័យផងអីផងនៅនឹងទៅមុខលែងរួចបដហើយអញ្ចឹងនេះជាវិបត្តិដែលថាយើងមិនសូវយកចិត្តទុកដាក់ជាមួយនឹងភាសាជាតិរបស់យើងអញ្ចឹងណាបងហើយដូចជាយើងចេះអក្សរខ្មែរយើងរៀនបត្រៃវិដកបានញាតិញោមគិតមើលបត្រៃវិដកដែលជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបំពេញបារមីមកត្រាស់ដឹងព្យាយាមប្រកាសសម្ដែងពធប្រោសសត្វលោកនឹងចម្រាញ់បានមកជាគម្ពីរបត្រៃវិដកទុកមកដល់បច្ចុប្បន្នហើយបត្រៃវិដកនឹងមានទាំងបាលីមានទាំងខ្មែរភាសាខ្មែរយើងចេះតែអក្សរខ្មែរយើងរៀនធម៌បានមកកកបើថាប៉ាកែទេរៀនទាំងបាលីសំស្ក្រឹតទៀតទៅហើយមើលញាតិញោមគិតមើលឥឡូវប្រសិនបើអត់មានអក្សរខ្មែរទេញាតិញោមធ្វើម៉េចនឹងរៀនបត្រៃវិដកទៅត្រូវតែរៀនភាសាដតីសិនណាហើយត្រូវរៀនជាភាសាដតីហើយបើចង់មើលបាលីសត្វរៀនបាលីទៀតអើបើថាមិនចង់មើលបាលីសត្វទេតើលើចេះភាសាដតីច្បាស់ដែលគេប្រែមកដូចជាភាសាអង់គ្លេសឬក៏ភាសាចិនអីទៅដល់ហើយយើងមានអីបត្រៃវិដកអក្សរខ្មែរភាសាខ្មែររៀនបានតើអានឹងដូច្នេះញាតិញោមកាន់កាពីបត្រៃវិដករៀនឬក៏កាន់សិភៅណារៀនយើងនឹកដល់គុណបព្វបរោះយើងដែលអភិរិយថែរសាអសសាសជាតិក៏ដូចជាបកប្រែកម្ពីបត្រៃវិដកឲ្យយើងបានសិក្សាបានយល់ដឹងពីច្បាប់កម្មផលយល់ដឹងពីគុណពុទ្ធពធពសੰងដល់ខំប្រឹងរៀនមែនទែនទៅចេះទាំងសមថៈវិបស្សនាអភិធម្មយល់ដឹងពីច្បាប់ធម្មជាតិច្រើនធ្វើឲ្យចិត្តសន្តានរបស់យើងនឹងធូរស្បើយពីការប្រកាន់បំពីព្រោះអីពីព្រោះយើងបានយល់ធម៌ដែលព្រះអង្គសម្ដែងនឹងគឺខណ្ឌ5ក្តីធាតក្តីអយតនៈក្តីរូបធម៌នាមធម៌ក្តីអវ័យអវ័យនឹងគឺកើតពីបច្ច័យមិនទៀងមិនគួរដល់ការហួងហែងមិនគួរដល់ការប្រកាន់មមរូបាងជីរតិមច្ឆានងនាមកោតាំងនជីរតិព្រះអង្គសម្ដែងនឹងពុទ្ធដីកាតាមសេចក្តីដែលលោកចាស់គ្រូរតនាខាងដើមនឹងរូបកាយនឹងចាស់ចរាត្រុតត្រមក្រំគ្រាទៅកពិតក៏ប៉ុន្តែនាមនឹងកោតរបស់សត្វទាំងឡាយមិនចាស់ចរាមិនក្រំគ្រាទេដោយជាបនាមរបស់ព្រះពុទ្ធមេធង្គោតណហង្គោសរណង្គោទីបង្គោរហូតមកដល់ពុទ្ធសមណគោតមបរមគ្រូព្រះអង្គប្រណិពានទៅក៏ពិតក៏ប៉ុន្តែនាមនឹងកោតរបស់ព្រះអង្គមិនបែកធ្លាយទេសេចក្តីនឹងពីព្រោះនាមនឹងកោតនោះគឺជាបញ្ញាមិនមែនជាសង្ខារធម៌អញ្ចឹងណាខ្ញុំក៏ប៉ុន្តែថាអត្ថកថាលោកពន្យល់ថែមទៀតថាបើទោះជានាមនឹងកោតនឹងជាបញ្ញាមិនមែនជាសង្ខារធម៌ដែលកើតពីបច្ច័យក៏ប៉ុន្តែយូរយូរទៅក៏នឹងបាត់នៅបនាមរបស់ពុទ្ធទាំងឡាយឬក៏អ្នកប្រាជ្ញទាំងឡាយដែរអញ្ចឹងណាព្រោះយូរទៅក៏លែងមានអ្នកដឹងលែងមានអ្នកស្គាល់ព្រះពុទ្ធត្រាស់ដឹងប៉ុន្មានអង្គបនាមអីខ្លះក្នុងភតកម្មនេះសេចក្តីនេះអាត្មារតនាចង់បញ្ជាក់ថាដល់យើងបានអាស្រ័យអសសាសខ្មែរយើងឲ្យសាគុណបព្វបរោះមានសម្ដេចប្រសង្ឃរាជជាដើមដែលខំប្រឹងប្រែងថែរក្សាទុកមកហ្នឹងយើងបានរៀនពធយើងយល់ណាពួកសំបីតែនាមនិងកោតដែលមិនកើតពីបច្ច័យ
ត្រឹមតែបញ្ញត្តិក៏ប៉ុន្តែយូរយូរទៅក៏នឹងសាប្រលាចាំបាច់ពោថ្មីដល់សង្ខារធោដែលកើតពីបច្ច័យដែលថាមិនផ្លាស់ប្ដូរមិនប្រែប្រួលអញ្ចឹងញាតិញោមរាល់ថ្ងៃគិតថាម៉េចមានដែរគិតថាក្រោកព្រឹកឡើងមានដែរគិតថាអ្វីអ្វីមិនទៀងខ្លះទេឬក៏ថាក្រោកព្រឹកឡើងគិតទៅពីប្រកាន់គិតទៅពីហួងហែងគិតទៅពីប្រាថ្នាចង់បានកនុំគុំស្អប់អានឹងមិនល្អឡើយព្រោះក្រោកព្រឹកឡើងពិចារណាធូរអីខ្លះទៅណាអាត្មាអញមានការចាស់ជរាជាធម្មតាមានអីទៀតអាពេទ្យជំងឺព្យាធិជាធម្មតាមានសេចក្តីស្លាប់ជាធម្មតាធម្មតានឹងទូទៅអាត្មាក៏បែកពីញាតិញោមញាតិញោមក៏បែកពីអាត្មាត្រៀមកាយត្រៀមចិត្តហើយនៅព្រមទទួលការនិរះការប្រត់ប្រាសពីឪពុកម្ដាយភរិយាស្វាមីកូនប្រុសស្រីសំបីតែបញ្ញខណ្ឌដោយសន្មតថាយើងជាទីស្រឡាញ់ជាទីហួងហែងថ្ងៃណាមួយក៏ចាស់ក៏ឈឺក៏ត្រូវបែកធ្លាយទៅបាត់គ្រប់អ្នកស្លាប់មិនដែលត្រឡប់ចូលរូបវិញមិនដែលដឹងថាគេយកទៅដុតឬកប់យ៉ាងម៉េចទេអាហ្នឹងឯងអញ្ចឹងសេចក្តីហ្នឹងយើងបានរៀនបាធោហ្នឹងបានយើងចេះគិតអញ្ចឹងហើយម្យ៉ាងទៀតអាត្មាអញណាដែលព្រះអង្គឲ្យពិចារណាហ្នឹងគឺតែងមានការប្រត់ប្រាសនិរិយចាក់សត្វនិងសង្ខារទាំងឡាយជាទីស្រឡាញ់ពេញចិត្តជាធម្មតាព្រោះរបស់ដែលជាទីស្រឡាញ់ពេញចិត្តថ្ងៃនេះអាចនឹងប្រែប្រួលនៅក្នុងថ្ងៃស្អែករបស់នឹងវាខូចឬក៏ចិត្តរបស់យើងប្រែប្រួលតែចេះគ្រប់ញាតិញោមមកញាតិញោមថាចង់បានអីបានម្ដងសុខរហូតលែងចង់បានហើយចង់បានអីថេរៈមកហើយថេរៈហ្នឹងអានេះនិយាយលេងណាខ្ញុំណាកុំប្រកែប្រកាន់អីលោកថាអញ្ចេះលោកថាខំបួសយូរដែរខំបួសយូរដែរបើជ្រុលទៅសឹកយកពុនក្មេងអាហ្នឹងលោកថាអញ្ចឹងថាតាមលោកឯងបើថាមិនក្មេងអត់យកឯងអាហ្នឹងអាត្មាក្រណែនិយាយឲ្យញាតិញោមស្ដាប់ទៅឲ្យបានឆ្លាស់មុខឆ្លាស់មាត់អីទេប៉ុន្តែក្នុងអត្តន័យថាឥឡូវបើបានមកមែនអស់ទុកអត់ឥឡូវមកថាបាន6ដប8ដប់មកមែនសួរថាប្រធារៈនឹងអស់ទុកទេហើយកុំថាតែប្រធារៈអាត្មាក៏ដោយកណាគុណម្ចាស់ក៏ដោយបើបានមែនអស់ទុកទេអត់ទេបានមកប្រកាសជាមានទុកថែមទៀតទុកព្រោះស្រឡាញ់ទុកព្រោះហួងហែងទុកព្រោះចិញ្ចឹមគេទុកព្រោះចិញ្ចឹមកូនទុកច្រើនណាបើមិនសឺបើមិនជឿទេសួរខ្ញុំហេនខណ្ឌ1ហើយនឹងខណ្ឌថែមខណ្ឌ4 5មកទៀតមិនដែរសក់ជាងមុនឬຕົកជាងមុនញាតិញោមຕົកជាងមុនណាពុតបោសัตว์ដឹងខ្លួនឯងផ្ដាល់ចិត្តដែលស្រឡាញ់ហួងហែងចាប់ចម្ពាក់កូនប្រុសស្រីភរិយាស្វាមីវាមានຕົកច្រើនបងនៅក្នុងសេចក្តីហ្នឹងដូច្នេះក្នុងលោកនេះពាក្យថាបានអ្វីឲ្យអស់ຕົកមិនមានទេដែលថាបានហើយនឹងគឺយើងសប្បាយចិត្តយើងបាត់ទុកមកអំពីវាស្ងប់ចំណង់មួយផ្លេតហ្នឹងអញ្ចឹងណាញោមបានអីឥឡូវកូននឹងយំហ่าទាចង់បានអីមួយចង់បានកភ្លើងបាញ់ទឹកបើថាមិនឲ្យទេមិនទៅមុខហ្មងជាប់ប្រាំងនៅកន្លែងកភ្លើងបាញ់ទឹកទាញអត់ទៅវាជាប់ប្រាំងអានឹងក្មួយអាត្មានិយាយថាម៉ាក់អើយជាប់ប្រាំងបាត់ហើយជាប់ប្រាំងកន្លែងកភ្លើងបាញ់ទឹកអញ្ចឹងទៅហើយដល់ទៅយំទាកភ្លើងបាញ់ទឹកបើបានមកមែនក្មេងនឹងអស់ទុករហូតឬក៏នៅមានទុកថ្មីថ្មីទៀតមានទៀតដែលបានសក់មកអំពីស្ងប់ចំណង់មួយផ្លេតនឹងសិនអញ្ចឹងព្រោះដូច្នេះព្រះធម៌វឹកហាត់ឲ្យយើងអប់រំសម្ដែងប្រាប់ឲ្យយើងវឹកហាត់ឲ្យយើងអប់រំថាគឺអ្វីអ្វីគឺមិនទៀងមានការផ្លាស់ប្ដូរប្រែប្រួលថ្ងៃណាមួយក៏នឹងប្រាត់ប្រាសនិរះចាក់សត្វនឹងសង្ខារទាំងឡាយជាធម្មតាព្រោះអញ្ចឹងរៀនព្រមរៀនលមមទៅជួបអារម្មណ៍ណាណាក៏យើងព្រមយើងលមមទៅតាមនឹងហើយនៅក្នុងស្នាព្រះហរបស់សម្ដេចព្រះសង្ឃរាជមានពាក្យថារីជនណាមានព្យាយាមដល់មើងម៉ាត់ប្រុងប្រយ័ត្នតាំងស្មារតីក្មៃរក្សាមានការស្អាតមិនក្រក្រៀតមិនខ្ជិលខ្ជាពិចារណាឲ្យឃើញសិនហើយទៅធ្វើប្រឹងសង្រួមនៅឥន្ទ្រីសំរុំពេតមានជីវិតរស់នៅស្រួលដោយធម៌ស្មារមិនប្រមាទឲ្យឃ្លៀងឃ្លាតរែងអើពើជន់នោះបើនៅទីណាតែងមានយោអាហ្នឹងលោកស្រង់យកសេចក្តីសម្ដេចស្រង់យកសេចក្តីខ្លឹមសារក្នុងពុទ្ធដីកាដែលព្រះអង្គទ្រង់សម្ដែងប្ររពគំភៈខោសកៈសាធិ
ដែលព្រះអង្គទ្រង់ត្រាស់ថាឧទ្ថាតាឧទ្ថានវតោសតិមតោសុចេកម្មសៈនិសម្មការិណោសញ្ញតសៈចៈសម្មជីវណោអបមត្តសៈយសោយសោភិវត្តតេនឹងដោយសក្តីប្រែថាយោះតែងចម្រើនកោះកលដល់បុគ្គលអ្នកមានសក្តីប្រឹងប្រែងមានស្មារតីមានការងារស្អាតឥតទោសជាអ្នកពិចារណារួចហើយទៅទៅវើជាអ្នកសង្រួមរស់នៅដោយធម៌មិនមានសក្តីប្រមាទធម៌សរុបទៅមានគោលធម៌7មុខញាងបរោះស្ត្រីរស់នៅក្នុងបច្ចុប្បន្នឲ្យចម្រើនដោយយោះឲ្យមានសេរីសួស្តីអណ្ណងៃអញ្ចឹងយើងតែងចង់បានយោះតែងចង់បានសេរីសួស្តីឥឡូវពធព្រះអង្គសម្ដែងធម៌7មុខអឺច្បិចសេចក្តីប្រវត្តិតិចចាព្រះអង្គដែងប្រពកុម្ភៈខោសកៈសេដ្ឋីនឹងជាសេដ្ឋីបត់ក្រុងរាជគ្រឹះប៉ុន្តែថ្ងៃមួយមានអសន្តរោគខ្យល់មានពឹសដូចពស់បក់មកគឺថាស្លាប់តាំងពីសត្វតូចតូចសត្វរុយសត្វអីដតីគោក្របីស្លាប់អស់រហូតដល់ទាសកម្មកររហូតដល់អ្នកជាម្ចាស់ផ្ទះឪពុកម្ដាយរបស់សិទ្ធិបុត្រនឹងដឹងតែខ្លួនឯងមិនរស់ទេព្រោះខ្យល់ពឹសបក់មកត្រូវវាចូលពេញខ្លួនហើយក៏ប្រាប់កូនកូនឯងទម្លុះជញ្ជាំងចេញទៅកុំចេញតាមទ្វារមុខអីក្រែងលោវាប៉ះខ្យល់ពឹសមើលប្រឡោះតាណាមួយចរៀតចរៀតផ្លោះទៅបានទៅទៅកូនហើយឪពុកកប់ត្រាប់ទុក40កោតត្រង់ទីនេះទីនេះចាំស្ងប់នៅអសន្តរោគចាំត្រឡប់មកវិញហើយកូននឹងថ្វាយបង្គំលាមេដាបេដាអត់ហ៊ានចូលទៅចិត្តទេក្រែងលោវាឆ្លងរោគហ្នឹងខ្ញុំណាដូចសម័យរោគ Covid អញ្ចឹងណាហើយរោគនោះកាចជាងរោគ Covid ទៀតទៅនៅតាមដប់ទៅតាមជាយព្រៃខ្ញុំព្រៃភ្នំញាតស្បាតអស់12ឆ្នាំអសន្តរោគស្ងប់ទៅត្រឡប់មកវិញត្រឡប់មកវិញ12ឆ្នាំវាដូររូបរាងវាទៅជាពេញកំឡោះមានវ័យច្រើនដោះពុកម៉ាត់ពុកចង្ការអាចថាមិនសូវមានគេស្គាល់អញ្ចឹងទៅបានអត់ហ៊ានទៅកោះយកកំណប់ត្រាប់40កោតទេក្រែងលោអ្នកដតីនឹងដណ្ដើមយកឬក៏គេចោទថាខ្លួនឯងជាចោរប្លន់សម្បត្តិគេអញ្ចឹងទៅស៊ីឈ្នួលណេះណោះសិនទៅដល់ពេលមួយប្របាទពំពិសាឬសំលេងបរោះនឹងដល់លឺសំឡេងបរោះនឹងពឹបភ្លាមប្របាទពំពិសាធ្លាប់កើតជាយក្សច្រានជាតិហើយមានបនតាក់តែងឲ្យប្របាទពំពិសានឹងចេះស្ដាប់សំឡេងមនុស្សណាចង្រៃស្ដាប់ទៅដឹងហ្មងថាមនុស្សនឹងចង្រៃហ៎មនុស្សណាក្បត់សាវ៉ាគ្រាន់តែស្ដាប់ដឹងហ្មងញាតិញោមចង់ដឹងណាតែអាត្មាអត់ចេះដែរញាតិញោមអើយណានាអ្នកណាអកតញ្ញូណានាមានល្បិចកិច្ចកលប្របាទពំពិសាស្ដាប់សំឡេងដឹងហើយដឹងថាអ្នកណានឹងខ្លាយទៅជាសេដ្ឋីអ្នកមានទ្រព្យច្រើនប្របាទពំពិសាក្រាន់ទៅស្ដាប់សំឡេងដឹងថាអ្នកនឹងតទៅនឹងបានជាសេដ្ឋីដល់ស្ដាប់សំឡេងបរោះនឹងដែលជាកូនសេដ្ឋីបាត់ពីមុនដឹងថាសំឡេងនេះគឺជាសំឡេងអ្នកមានទ្រព្យច្រើនបានឲ្យរាជបរោះតាមសើបមើលថាអត់មានទ្រព្យអីទេបរិជាជាកូនឈ្នួលគេក្រោយមកបរិជាឮសំឡេងបរោះនឹងទៀតទ្រង់ច្បាស់ហ្មងច្បាស់ថាអីសំឡេងបរោះនេះគឺអ្នកមានបនអ្នកមានទ្រព្យច្រើនតាមមក2ដង3ដងបានស្នាមម្នាក់របស់ប្របាទពំពិសាគេថាបរិជាមិនជាអ្នកលេះលោះអីទេបើបរិជាថាមិនអញ្ចឹងហ៎អញ្ចឹងក៏សំឱកាសពីបរិជាទៅពិសោតបរោះនឹងពិសោតនឹងនាំកូនកំមុំទៅមួយតែនាំអានឹងទៅហើយនៅហើយញាតិញោមរើសមួយទេណោះអានឹងពិសោតណានាំកូនកំមុំទៅពិសោតមួយអីចេះរោទំនុកឃើញណាកណាគុណម្ចាស់វិសោតទៅដល់ក៏ប្រាប់ថាខ្ញុំមកពីឆ្ងាយសុំសម្រាកជាមួយផងបរោះនឹងថាអើអត់ឲ្យសម្រាកជាមួយទេចេះតែទៅទួចតែទេសុំទៅស្អែកឡើងដាំស្លោឲ្យហូបដាំស្លោឲ្យហូបទៅវាឆ្ងាញ់រាល់តែថ្ងៃអញ្ចឹងទៅរហូតច្រូតកាត់សេចក្តីមកអាម៉ែនោះក៏ខូចទៀតម៉ែនោះក៏កំពូលម៉ែឲ្យកូនស្រីទៅដេកនៅក្នុងបន្ទប់នឹងមុនតើយកបរោះនឹងធ្វើប្តីតើក៏បានគ្នាទៅណាខ្ញុំណាតើបានគ្នាទៅយំទឹកភ្នែកទឹកសបោសងថ្លៃបណ្ណាការអញ្ចឹងណាខ្ញុំទឹកភ្នែកទឹកសបោអញ្ចឹងទៅក៏
บารานั้นกิดถาขยมมีนไอเอาใช่เอ้มันเอาอีกโยได้เราหดดอลตาโยตรอบนั้นมาดองปีใบกะฮับปะนะปีใบกะฮับปะนะมาจิ้งจำเนียงนั้นเราหดดอลเนียงนั้นโยตรอบนั้นตัวทวายดอลประบาดเพิ่มปีศาให้ธรรมดาตรอบมวยมวยคือมีนบัดตรายัดเนื้อมีนตราจำนำกะฮับปะนะยังไม่จะไม่เติ้ลก็บานทั้งไอมวยประบาดเพิ่มปีศาเอาเรียกบาระมาเฮาบาระนั่งแต่จูบบาระนั่งไพ่หมอนแต่จูบปริจีอันยังดังมีนโตตันในอย่างไม่ดาวแต่จูบเฮ้ยเนียงไม่ขมิ้นทำไม่ขมิ้นจังจ้ะให้นั่งปปวนเองเคยโชว์จัดปริจีจังดังเถ้าอันจันยอบายกอลเกย์ปริจีสู้ท่านเองจะเนี่ยมีนตราบช้านนะเต้ตูเปรียบกุมมันมีนตราบไอเต้จะเนี่ยกำสัดไกลกรอในอังกฤษก็หายเยอะจากนี้ดมกะฮับปะเนะเราบอกนั่นแหละกะฮับปะเนะได้ดอกมาปีใบกะฮับปะเนะปีใบกะฮับปะเนะเราไงเอาเนียงปปวนดังไม่เมติงหอบดำสโลนั่งนั่งยมนะดังจังเต๋อก็เล่นก็หอบบานเต๋อปราบสับกรุบตะขยมคือจีโกนบ่สุดไทยขนมกรองดีจีกระดูนี่เองก็ปั่นแต่มีนรกอย่างนี้อย่างนี้เต๋อเจียจังเต๋อดับปีชั่นน้ำตลับมาวิ่งไอกำนับตราบได้ปกตกเอาหนังสายสับก้าวบ้านปริเชียธาน่าให้เนี่ยเองชอบปลำคลุนปูนัดมาไกลโลนัดได้ตีนัดฝึกบาปเตอร์ยังจะตีปึ้งระบาดเนี่ยเฮ้ก็บ้านรีบจำเอากรมแพทย์โคสกะนั่งบ้านจะมวยนั่งบดตรีระบาดคลุนเตอร์บดตรีได้จีโกนบ้านเลี้ยงสนามมันเนี่ยนะน่าหยิบยมนะจังเตอร์ก็ตังชั่วโมงเอาท้าจีกรมแพทย์โคสกะสัตย์ไทยโยเรื่องนั้นตกราบตูลเปรียสมัยสัมปุตบานเปรียสมัยสัมปุตปองตรงแตรสำแดงปะกีธามุยนั้นถ้าอดทานอดทานเนื้อวัดเต้าสตีมัดเต้าสเจกรรมมาสะนิสัมมาการิโนสัญญาตาสะจะทำเมจีวิโนอัปปมาตาสะยะสาวพิวัตเตยัวแตงจำรานเก่าก็ดอลบกอลเนื้อมีนเสกใดปรังแปรงเมียนสมาระใดเมียนกาเงียสอาดอัตโตจะเนี่ยปิจารณะรูดหายเติบเทเบจะเนี่ยสงรู้มรู้นาดายท้อมันเมียนเสกใดประมาณจับปะโทติสนะคมกมแพะโคสกะสัตไทยหยัดยมัยบานสมรักสาวตาปฏิพัลละมันละมาละโมเมหยัดยมเกิดเมื่อบอนกอดเมียนบานสมรักสาวตาแต่บานสอดตาให้คือท่าเตียงแต่หนึ่งนมรักอารหัตเตียงแต่หนึ่งประเด็นเปลี่ยนรูปพอจะตกคมกมเพะโคสกะหนึ่งจังสกใดในประโทจรวมสรบมาเนี้ยคือนตรังสกใดในโกลโทปะเกียธาได้สำแดงยมปียัวแตงจำรองจำร้านดอลบุกโกลมีนโทปรำปีมกเราหยัดยมสรบมาตีมวยเนี่ยเมียนเชียยิ้มรังปังมึงหมัดนี่ตีมวยจะจำบานได้ยังยมนะนั่งโยตะอันอวัตเมียนเชียยิ้มรังปังมึงหมัดเมียนไรล่ะจับในมาจบจับนอกมาจบจับจอบมันบ่งจิจอบจังดำโปดดำโปดก็ไรโลเวคัดชอบดำโปดดำเปิมดองอันนี้มาจบอันนู้นมาจบกาดกาเต้นายยมนะตีปีเนี่ยมีนสมาระได้จับจวนมันพลิกพลอดตีปีตีใบมีนกางีสแอดมีนกางีสแอดมัดจอดมัดมองนั่งเองตีบุ้นเนี่ยริเรปิจารณะตราติยลอัยบานสับกรุบสันหายเติบเทเบอไว้เอาไว้คือจะเนี่ยปิจารณะมนเทเบกางีตีปรามเนี่ยสังรวมอันตรีสระกดสระกมสามรมเหมือนโกงตีปรามมวยจะเนี่ยจึงจำชีวิตตรมตร์ตามกันลงถอดนั่งจำรานดอยอยู่ให้ตีปรามปีจะเนี่ยมันประมาทคือปรองประยัดสมาระได้จะเนี่ยมันลุล้วงขนมแก้ทวีประหัยคือจะเนี่ยมีนสติสามปะจะเนี่ยจะเนี่ยจังบุกโกลนะตั้งดอกขนมถอดปรามปีจำนวนนี้บุคคลนู้รู้นั้นตายมีนยุสิไรนั้นสมัยนโมตันีได้ยังไงเป็นจักรุนายจัง